ខ្ញុំបាទជួនច័ន្ទវុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនាទីវេទិកាវិទ្យុអាស៊ីសេរីសម្រាប់ថ្ងៃអង្គារនេះយើងមានវាគ្មិនកិត្តិយសមួយរូបគឺលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិហើយនឹងជាស្ថាបនិកមួយរូបនៃចលនាសង្គ្រោះជាតិដែលគេកំពុងតែរៀបចំឡើងហើយដែលគេគ្រោងនឹងប្រកាសជាផ្លូវការនៅថ្ងៃទី28ខែមករាខាងមុខនេះនៅទីក្រុងឡុងបិចនៃរដ្ឋ California សហរដ្ឋអាមេរិកបាទសូមជម្រាបសួរអាដាមបាទបាទជម្រាបសួរបាទលោកអ្នកនាងក៏អាចចូលរួមក្នុងការសួរសំណួរនិងបញ្ចេញមតិយោបល់ទាក់ទងទៅនឹងចលនាសង្គ្រោះជាតិដែលគេគ្រងនឹងបង្កើតឡើងនេះដែរដោយប្រាប់ទូរស័ព្ទនៅក្នុង comment នៅលើបណ្ដាញសង្គម Facebook ដែលយើងកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញតាមទូរស័ព្ទដែលលោកអ្នកនាងប្រាប់របស់យើងនេះដើម្បីចូលរួមសួរសំណួរឬមួយក៏បញ្ចេញមតិយោបល់តាក់ទងទៅនឹងចលនានេះបាទអាដាមអេងឆៃអៀងខ្ញុំបាទបានសម្ភាសន៍ម្ដងជា2ដងរួចមកហើយជាមួយនឹងលោកសំរងស៊ីតាក់ទងនឹងចលនានេះហើយដែលហេតុថាពេលនេះចលនានឹងក៏នឹងចេញជារូបរាងជាផ្លូវការហើយនៅថ្ងៃទី28ខែមករានេះខ្ញុំបាទចង់ដឹងថាតើគម្រោងដែលបង្កើតនេះដែលតាំងពីថ្ងៃប្រកាសដំបូងរបស់លោកសំរងស៊ីនៅថ្ងៃទី12ខែមករានឹងមានការមិនយល់ព្រមមួយចំនួនពីជាពិសេសពីមន្ត្រីរបស់គណៈបកសង្គ្រោះជាតិនឹងតែម្ដងដែលមាននានាការនិយមគ្រប់គ្រងលោកកឹមសុខាដែលជាផ្នែកមួយនៃគណៈបកសិទ្ធិមនុស្សនោះតើមកដល់ពេលនេះខ្ញុំបាទបានដឹងថាគណៈបកបានប្រជុំគ្នាជាមួយនឹងគណៈអចិន្ត្រៃយ៍របស់បកហើយហើយតើនៅក្នុងកិច្ចប្រជុំផ្ទៃក្នុងគណៈអចិន្ត្រៃយ៍នឹងមានការខ្វែងយោបល់គ្នាឬមួយមានការព្រមព្រៀងគ្នាបែបណាដែរសូមជួយអាចដល់បាទជាបឋមខ្ញុំសូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់សុខអសីសេរីថ្ងៃនេះជាទីអ្នករលឹកបាទខ្ញុំសូមជម្រាបជូនថាចលនាសុខជាតិនឹងប្រកាសជាផ្លូវការនៅថ្ងៃទី28ខែមករានៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡុងបិចបាទហើយយើងចង់បញ្ជាក់ជូនបងប្អូនថាមូលហេតុដែលបង្កើតជាចលនាសុខជាតិនេះគឺក្រុមអ្នកដឹកនាំមួយក្រុមរបស់គណៈបកសុខជាតិហើយដែលនោះមានរូបខ្ញុំដែរយើងបានមើលឃើញថាស្ថានភាពនយោបាយនៅកម្ពុជានឹងគឺត្រូវបានលោកហ៊ុនសែនធ្វើផ្ជុះធ្វើភ្លៀងតាមវិចិត្រនិយាយឲ្យខ្លីឲ្យស្រួលស្ដាប់គឺគាត់បានសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាហើយតាំងពីយើងនិយាយទៅសកម្មភាពនៃការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានឹងតាំងពីចុងខែសីហាដែលពីនោះគឺរដ្ឋាភិបាលលោកហ៊ុនសែនចាប់ផ្ដើមបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនានាមិនឲ្យផ្សព្វផ្សាយមិនឲ្យធ្វើសកម្មភាពដោយឯករាជ្យនៅប្រទេសកម្ពុជាហើយបន្ទាប់មកដើមខែកញ្ញាគឺលោកហ៊ុនសែនបានចាប់លោកប្រធានគណៈសិក្ខាទាំងពាក់កណ្ដាលត្រៀតដោយរំលោភរដ្ឋធម្មនុញ្ញរំលោភច្បាប់នានាយកទៅដាក់ពន្ធនាគារនៅទីក្រុងឆ្លងខេត្តកំពង់ចាមហើយជាបន្តបន្ទាប់មកទៀតក៏មានការបិទអង្គការអន្តរជាតិនានាដូច NDI ORI ហើយបិទសារព័ត៌មានកម្ពុជាដេលីហើយចុងក្រោយនេះគឺរំលាយគណៈបកសុខាភិបាលតែម្ដងនេះគឺជាការសម្លាប់ប្រជាធិបតេយ្យកម្ពុជាហើយរយៈពេលកន្លងមកនេះឃើញបងប្អូនជនរួមជាតិយើងអ្នកស្នាជាតិអ្នកស្លាញ់ជាតិខិតខំបានតស៊ូទាមទារស្ដារប្រជាធិបតេយ្យឡើងវិញប៉ុន្តែយើងមិនទាន់បានលទ្ធផលដូចយើងចង់បានទេចឹងហើយបានពួកយើងខ្ញុំមួយក្រុមយល់ឃើញថាដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាឲ្យរស់ឡើងវិញនឹងគឺយើងទាមទារត្រូវតែពង្រឹងយុទ្ធនាការនៃការតស៊ូមតិដោយអហិង្សាបានទៅរួចហើយការពង្រឹងយុទ្ធនាការនេះគឺយើងគ្មានអ្វីក្រៅពីការប្រម៉ែប្រមូលកម្លាំងអ្នកគ្រប់គ្រងនានាកម្លាំងអ្នកគ្រប់គ្រងអ្នកប្រជាតៃអ្នកស្នាជាតិជានិយមដើម្បីធ្វើសកម្មភាពសម្រាប់គោលដៅមួយច្បាស់លាស់ជាក់លាក់ចឹងហើយបានក្នុងស្ថានភាពបែបនេះបានយើងបានសម្រេចជាមួយគ្នាកាលពីថ្ងៃទី12ថាចាំបាច់ត្រូវតែបង្កើតចលនានឹងហើយពេលដែលយើងប្រកាសថានឹងបង្កើតចលនានឹងក៏យើងបានដឹងថាមានថាស្ថានគេថាមានការវិភាគគេថាមានប្រតិកម្មនិយាយឲ្យស្រួលស្ដាប់ទៅមានប្រតិកម្មវិជ្ជមាននិងអវិជ្ជមានប្រតិកម្មវិជ្ជមាននឹងគឺគណៈបកកណ្ដាលអំណាចគឺមានការព្រួយបារម្ភ
មានការព្រួយបារម្ភហើយរហូតដល់មានការពមៀនខ្លាំងខ្លាំងគឺបានន័យថាគណៈបកកណ្ដាលអំណាចគឺព្រួយបារម្ភអំពីចលនានឹងហើយនឹងមានការវិជ្ជមានមួយទៀតគឺមានការគ្រប់គ្រងពីមហាជនប៉ុន្តែទន្ទឹមនឹងក៏មានការមានភាពអវិជ្ជមានខ្លះពីក្នុងក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងក្រុមអ្នកដឹកនាំរឿងនឹងគឺយើងបានគណៈបកថ្នាក់ដឹកនាំអចិន្ត្រៃយ៍គណៈបកក៏បានជួបប្រជុំគ្នាកាលពីថ្ងៃសុក្រកន្លងទៅនេះហើយយើងបានយល់គ្នាច្បាស់អំពីការបង្កើតចលនានឹងចលនានឹងគឺជាអង្គការនយោបាយមួយដែលឡែកពីគណៈបកសង្គ្រោះជាតិប៉ុន្តែក្នុងគោលដៅដូចគណៈបកសង្គ្រោះជាតិនេះដែលយើងយល់គ្នាគឺគោលដៅរបស់ចលនាគឺយើងនឹងតស៊ូមតិដោយអហិង្សាតាមគ្រប់រូបភាពដើម្បីទាមទារឲ្យមានការដោះលែងលោកប្រធានគឹមសិខានិងឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនយោបាយធរដែលមានវត្តមានគណៈបកសង្គ្រោះជាតិបាននិយាយខ្លីទៅគឺចលនានឹងធ្វើសកម្មភាពយ៉ាងណាដើម្បីជួយឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញយើងបានដឹងថាមកដល់សប្តាហ៍នេះគឺគណៈបកសង្គ្រោះជាតិត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនលុបឈ្មោះចេញពីបញ្ជីក្រសួងមហាផ្ទៃហើយចឹងហើយបានយើងចាំបាច់ត្រូវតែធ្វើសកម្មភាពដោយអហិង្សាតាមគ្រប់ភាពនឹងដើម្បីជួយដំណើរការឡើងវិញដូច្នេះគណៈបកសង្គ្រោះជាតិក៏មានគោលដៅដូចគ្នាគឺធ្វើសកម្មភាពនយោបាយដើម្បីឲ្យគណៈបកដំណើរការឡើងវិញដែរអញ្ចឹងយើងយល់គ្នាអំពីគោលដៅនឹងអញ្ចឹងការធ្វើចលនាមួយដើម្បីមានគោលដៅដូចគ្នាវាអត់មានបញ្ហាអីយើងត្រូវប្រទាំងប្រទេសទេហើយក្នុងឱកាសនេះខ្ញុំក៏សូមជម្រាបជូនដល់ក្រុមគ្រួសារសង្គ្រោះជាតិទាំងអស់ដែរថាយើងមើលទៅគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចរាប់សិបឆ្នាំមកហើយដល់ហើយគណៈបកនឹងគឺមានភាពរឹងមាំណាស់ដែលមានបរទេសជួយទ្រទ្រង់ផងក៏គេបានបង្កើតអង្គការនយោបាយច្រើនណាស់ដើម្បីជួយគណៈបកគេឲ្យកាត់តែជាឆ្នោតនឹងគឺយើងមើលទៅអង្គការនយោបាយច្រើនណាស់ដូចជាសេនានីដូចជាសម្ព័ន្ធសហព័ន្ធយុវជនជាដើមគឺក្នុងគោលដៅដើម្បីឲ្យគណៈបកគេនៅតែកាន់អំណាចអញ្ចឹងវាអត់មានអីដែលត្រូវជាអថាវិវាទនេះទេបាទក៏ប៉ុន្តែលោកឆៃអៀងលោកមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាដែលរឹងមាំប៉ុណ្ណឹងហើយនឹងក៏នៅតែបង្កើតចលនាដតីទៀតដែរហើយស្ថិតនៅក្រោមគណៈបកអញ្ចឹងអាចនិយាយបានថាគណៈបកសង្គ្រោះជាតិនេះបង្កើតចលនាសង្គ្រោះជាតិនេះនៅពីក្រោមគណៈបកនៅពីក្រោមគណៈបកសង្គ្រោះជាតិបានដែរទេយើងដោយសារអ្នកដែលចូលរួមបង្កើតជាបុគ្គលអញ្ចឹងគឺជាឆន្ទៈរបស់បុគ្គលប៉ុន្តែក្នុងគោលដៅដើម្បីទៅជួយឲ្យគណៈបកដំណើរការឡើងវិញព្រោះបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិគឺជាផ្លូវច្បាប់របស់លោកហ៊ុនសែនគឺมันអាចដំណើរការបានទេត្រូវគណៈបកត្រូវរដ្ឋាភិបាលលោកហ៊ុនសែននឹងដកឈ្មោះចេញពីបញ្ជីក្រសួងមកផ្ទៃហើយអញ្ចឹងបានចលនាសង្គ្រោះជាតិបង្កើតឡើងនេះគឺយើងត្រូវធ្វើសកម្មភាពនយោបាយដោយអហិង្សាធ្វើយ៉ាងណាឲ្យលោកហ៊ុនសែននឹងត្រូវតែប្រគល់ឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមក្នុងការបោះឆ្នោតខាងមុខនេះហើយនឹងឲ្យមានការដោះលែងលោកប្រធានគឹមសិខាអានឹងជាគោលដៅរបស់ចលនាសង្គ្រោះជាតិហើយសម្រាប់គណៈបកប្រជាជនដែលថ្នាក់ដឹកនាំមួយចំនួនកំពុងធ្វើកិច្ចការហ្នឹងក៏ដូចគ្នាគួរដៅដូចគ្នាអញ្ចឹងវាអត់មានរឿងអ្វីដែលយើងត្រូវប្រទាំងប្រទឿសគ្នាទេបាទក៏ប៉ុន្តែការប្រទាំងប្រទឿសកន្លងមកដែលយើងឃើញនៅលើតាមការបង្ហោះនៅលើ Facebook អីជាដើមឬមួយក៏យើងឮការជជែកគ្នាអីហ្នឹងបញ្ហាដែលមិនគ្រប់គ្រងចលនាមួយទៀតហ្នឹងគឺជាបញ្ហាមួយបញ្ហាមួយទៀតដែលនៅសពិចសពិលហ្នឹងគឺគេខ្លាចក្រែកអាចលនាហ្នឹងវាខ្លាយទៅជាគណៈបកដឹកនាំដោយលោកសំរៀងស៊ីហើយបន្ទាប់មកទៀតក៏ទៅព្រមព្រៀងគ្នាជាមួយលោកហ៊ុនសែនហើយប៉ែងជើងលោកកឹមសុខាដែលកំពុងជាប់ពន្ធនាគារដើម្បីគណៈបកសង្គ្រោះជាតិអាដាមអាចពន្យល់ឬមួយក៏អាចធានាបានទេថាចលនានេះនឹងមិនខ្លាយទៅជាគណៈបកនយោបាយហើយចូលទៅប្រកួតប្រជែងឬមួយចូលទៅចរចាជាមួយលោកហ៊ុនសែនទេបាទខ្ញុំក៏តែបញ្ជាក់ឡើងវិញថាការសិពិលទាំងអស់នឹងលោកសំរងស៊ីលោកបានបកស្រាយច្បាស់លាស់ហើយហើយចំពោះខ្ញុំក៏ខ្ញុំមានចំហដោយអ្វីដែលលោកសំស៊ីបានបកស្រាយដែរព្រោះយើងយល់ទាំងអស់គ្នាហើយហើយដឹងថាគណៈបកសុជាតិលោកសំរស៊ីជាអ្នកចូលរួមបង្កើតបើនិយាយរួមទៅគាត់ពីអ្នកលោកកឹមសិខានឹងគឺជាបិតាស្ថាបនិកនៃគណៈបកសង្គ្រោះជាតិ
hay lời ní cái nắp bắt sửa chết tới kì rùm lìa chẳng dương trời tặng ọc kia trời khách khóm thì mất ai cái nắp bắt sửa chết rùa lãng vinh hay cho nà nâng cứ chi dân đà ca bằng thèm cứ chi dân đà ca bằng thèm xâm rạp ca to su mật tế ai cái nắp bắt sửa chết tâm nà ca lãng vinh tế cứ dương ọt miên dốt cho nà nâng tới phương chia cái nắp bắt nửa dụ bái đạm bây tâm của bệnh chênh rư cơ tới cho cha ê chú bí lô khó sàn tế để dây khlây tới khi dương mà chùm nốn lục mình dốt dương trai tay bị dồi là dồi, phần đây bên này dồi hơi nơi tại đây dồi sập, khai lục sâm đang si thừa cọ anh nướng chỉ ca khâu hơi nhom cần để chụp chuồn chăng lấy dương đăng than nơi chụp bộ mục bò dương nưng ta lục khôn sen bàn thời kha một lư bờ tây cam chiê một lư bờ chiê bờ rót một lư cái nọ bạ sờ chiết dương mình trừ nằm kia để dồi sập à cọ chụp bộ lục sâm đang si tê dương cua tại mưa nở vây để cầm bông để dương cầm bông bờ chôm chẹt sành rót than ở phía bắc bắc nè cứ dương ở khía chỉ nên rong cửa chẳng khiom vô khơi thả dương mình nè để ai phơi bán đập bay sa bị chẹp tay để cầm chí dương phơi tơi dương ở trời miền Arabia nước kia tê pro dương mình nè dương miền cầm đất trán miền bầm non trán hai bầm non nơi cầm đất nó cứ đôi khi dương chẳng ao lục bờ thiên cầm dịch hà dương rồi chân phật bị bồn đền kia dương chẳng ban cái nắp bát sư đồ chiết tới chùa rùm cả bát chao bát cuốn bát chén rồi dân đang thang cái nắp bát sư đồ chiết cứ đầm nang ao bát chiết bát rót cả lạp bát tê để ban cầm tro tao để dạy để cả bát chao khum tu bọ tu bay kê đầm lia dương để lưỡi cái đắc cái đói pan tai bát chiết bát rót cứ lục lục chẳng ban chăn tiệt bát lục nứng đập bay ao mọc nắp bát sư đồ chiết bát cuốn cái nắp bát sư đồ chiết đập bay tiệt chăm bát tê chiết và ออกคนอะไรนี่ยืงชอบตัวสับเตอร์เนี่ยหาปรับเลยมายืงเหมือนเนี่ยคือเนี่ยใส่สวอนมาปิดไข่กระดาบาเข็มบาดซูมจมเรียบซูนเนี่ยใส่สวอนให้ซูมเชิงดะสมดุลแต่มาดองบาดยังจมรู้สึกจมเรียบซูโลกเชิงเห็นบดบาดบาดฮัลโหลบาดบาดซูมเชิงบาดใครจมเรียบซูโลกจ้าจมเรียบซูโลกเองเชิงเอียงพองบาดจมเรียบซูจ้าย้ำซมซูสมดุลจ้าซมซูสมดุลมวยน้อยnhóm chia sẻ cho nó nhóm tay tay thổi vào lòng tha khai lô ngày khỏi từ là cốt đọc khai thẳng mục nè ơi à ca và ca nơi cho là cùng câu chuyện đấy thì ai cao kia ở đường môi đài dương con này đọc thay ba cái lòng máu tay tay cùng vài sự tham là cá ơi so tới dịch không ai gì tới dịch so chứ hai tên mấy cái ai chơi lên dân lên môi để tha tu chi ở vật ấy môi tới hay sự cạp thầm lọc mai hay chơi thì chào từ lư lư cho là nào cũng cứ chết tha chuyện nhẹ bằng co bằng cao là đảm bây ở miền sự kiện ấy cao là như chăng á ta lúc miền nó sang ấy bạch na hơi nhẹ na chuyện nhẹ tu khó tay khi nhâm chết chết rót nhâm phổi vào róm na của ấy lòng mai dựng đăng ấy rót tha bị bá của tập dân lên na cùng vài sự tham ca ao tôi rót mai pol lời xa để đường so tới dịch mai này nhé. Anh em chẳng ai lục to su đường môi to su thằng lành tha. Tại sự cua chiết này ăn dạ không ăn dạ chiết nằng mai kẻ của tê không một tê ni quan thổ á. Hay xong ai lục đường băng nằng to su chỉ mỗi nằng sự cua chiết tới của ai ăn dạ chiết cái cùng cùng quan thổ hay nằng chui to su một tê thằng mai nằng không ra tê thằng đó. Anh chẳng xong lục thua nhận mấy xong ai rồi giờ từ xa làm bay ai mai ban sốc. บาทออกคุณเนี่ยเฟรชสวนการพัฒน์สมนูนี่สมนูปีเซนนะมีนปีจำนวนอดอมเอ็นชายเอียงตีมวยคลายไกรลูรัฐบิบาลได้บัดตามเนี่ยเฟรชสวนท่าปากกายยกเลยปากกายปากกาลีปัวจารนานี่ไฟตบแต่ลูกบานจุ่มเรียบให้เหม็นท่าจีจารนามวยฟื้นมีนกาต่อสู้บัดแต่หังซาอย่างนากระดอยเจ้าลูกบานจีปีกาสายปัวดับเบียนเหม็นได้แตงกระสุนมาตีแตงกระสุนกาปีจีทานหนึ่งปราบปรากรุวิธีแต่งยุนฮะแต่งวัยกันดาวเจ้าเอาแต่เกมีนดาวเหมือนจำใบมีนเหมือนชีไปเลือพ้องเหมือนเส้นจีมีนจารนาในการล้างเตยกุมติจาวนึ่งสมนุติมวยบกวดสมนุติปีบัสรับเตยเนสเรสวอนอัดจองบานเอมีนกันหนะปะสังครูจีนนำปากกาจารนาไอมวยเตี้ยเต้กอดส่งเอาต่อสู้จะบุยกันหนะปะสังครูจีเตยสมชิงบอสไรอดัมบาดยึดในทารัฐบาลโลคุนแซนปัจจุบันคือจิรไทยบาลปัจกาให้จุนไอ้กาคือมันสบายเจ็บหนึ่งกาบัญชีมัตเตกาโตสู้
ប្រឆាំងនឹងអំណាចរបស់ខ្លួនទេអញ្ចឹងទោះនៅក្នុងរូបភាពណាក៏ដោយក៏ពួកនឹងគេមិនអនុគ្រោះយើងទេអញ្ចឹងហើយបានយើងរួមគ្នាបង្កើតជាគណៈបកស្រុជាតិដើម្បីឲ្យមានការផ្លាស់ប្ដូរហើយគេបានដឹងច្បាស់ថាការបោះឆ្នោតខាងមុខនេះបើមានវត្តមានគណៈបកស្រុជាតិគេនឹងចាញ់អំណាចគេនឹងបាត់បង់ចឹងបានគេរំលាយគណៈបកស្រុជាតិចឹងគោលបំណងរបស់យើងគោលដៅរបស់យើងគឺយើងចង់ឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរជាវិជ្ជមានវិជ្ជមានគឺយើងផ្លាស់ប្ដូរពីអ្វីដែលអាក្រក់ទៅល្អតាមរយៈនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនយោបាយធម៌ប៉ុន្តែបំណងរបស់យើងនេះត្រូវបានលោកហ៊ុនសែននឹងកាត់បន្ទុយបង្អាក់កាត់បំផ្លិចបំផ្លាញកាត់រៀបរៀងមិនឲ្យយើងជួមការបោះឆ្នោតនេះហើយជាមូលហេតុសំខាន់នឹងអញ្ចឹងយើងទាំងអស់គ្នាតើយើងសុចិត្តឥឡូវនេះយើងសុចិត្តឈោអប់ដៃស្ងៀមរងចាំតាឥសីប្រោះទឹកមន់មកឲ្យយើងតើគេនឹងតើនឹងកើតមានទេគឺអត់បានទេអញ្ចឹងបាទថាយើងរងគ្រោះយើងទទួលរងយ៉ាងអយុត្តិធម៌គ្រប់បែបយ៉ាងអញ្ចឹងគឺយើងត្រូវតែធ្វើសកម្មភាពនយោបាយដោយអហិង្សាដូចខ្ញុំបញ្ជាក់ជូនហើយគោលជំហររបស់គណៈបក្សប្រជាជាតិអហិង្សាហើយគោលជំហររបស់ចលនាសង្គ្រោះជាតិក៏អហិង្សាដែរយើងតស៊ូមតិដោយអហិង្សាដើម្បីធ្វើយ៉ាងណាឲ្យលោកហ៊ុនសែននឹងត្រូវតែឲ្យប្រជាតៃមានជីវិតរស់ឡើងវិញនៅលើទឹកដីប្រទេសកម្ពុជាប៉ុន្តែបើយើងនៅស្ងៀមយើងមិនធ្វើអីតើលោកហ៊ុនសែននឹងប្រកល់ឲ្យទេនេះគឺជាចម្លើយរបស់ខ្ញុំអញ្ចឹងសូមបងប្អូនកុំបារម្ភរឿងគណៈបកកណ្ដាលអំណាចគេចោទយើងទោះបីយើងមិនបានធ្វើអីគេចោទដែរដូចគេចោទលោកប្រធានគឹមសិក្ខាថាក្បត់ជាតិតើលោកប្រធានគឹមសិក្ខានឹងបានកាត់ដីឲ្យបរទេសទេលោកប្រធានគឹមសិក្ខានឹងបានបើកដៃឲ្យបរទេសចូលមកឈ្នានពានចូលមកនៅរស់នៅស្រុកខ្មែរដោយសេរីទេលោកប្រធានគឹមសិក្ខាបានកាប់បំផ្លាញព្រៃឈើទេលោកប្រធានគឹមសិក្ខាបានសម្លាប់មនុស្សទេគឺអត់ទេប៉ុន្តែគេចោទលោកថាក្បត់ជាតិហើយគេយកលោកទៅដាក់ពុទ្ធនីយាយ៉ាងអយុត្តិធម៌អញ្ចឹងអ្វីដែលយើងធ្វើគឺគេច្បាស់ជាគេចោតប្រកាន់គ្រប់បែបយ៉ាងហើយប៉ុន្តែយើងត្រូវតែត្រៀមខ្លួនហើយបាទយើងត្រៀមខ្លួនហើយអញ្ចឹងយើងត្រូវតែប្រកាន់នៅគោលជំហរអហិង្សាទៅហើយកាលណាយើងតស៊ូមតិដោយអហិង្សាគឺមតិសាធារណជាតិនិងអន្តរជាតិគាំទ្រយើងបាទគាំទ្រយើងគេអត់មានទៅប្រឆាំងអីជាមួយយើងទេព្រោះគេលើកទឹកចិត្តដោយប្រទេសលោកខាងលិចប្រទេសសេរីគេលើកទឹកចិត្តឲ្យមានការតស៊ូដោយអហិង្សាឥឡូវតាកតងមករឿងតាកតងគណៈបក្សប្រជាជាតិវិញយើងអត់ទៅណាឆ្ងាយពីគណៈបក្សប្រជាជាតិទេគឺយើងនៅក្នុងគណៈបក្សសង្គ្រោះជាតិប៉ុន្តែអ្វីដែលសំខាន់យើងចង់ឲ្យគណៈបក្សសង្គ្រោះជាតិមានដំណើរការឡើងវិញនៅប្រទេសកម្ពុជាឥឡូវនេះគណៈបក្សប្រជាជាតិมันអាចដំណើរការបានទេនៅប្រទេសកម្ពុជានឹងហើយបើកាលណាយើងទាំងអស់គ្នាធ្វើសកម្មភាពក្នុងនាមគណៈបក្សប្រជាជាតិរដ្ឋបាលលោកហ៊ុនសែននឹងបក្រាបដូចគ្នានឹងគាត់បក្រាបគាត់រស់រៀនដូចគ្នាព្រោះគាត់ថាគណៈបក្សប្រជាជាតិគាត់រំលាយគាត់លុបឈ្មោះចេញពីបញ្ជីហើយអញ្ចឹងបានគណៈបក្សប្រជាជាតិมันអាចធ្វើសកម្មភាពបាននៅក្នុងប្រទេសទេដូច្នេះហើយបានយើងត្រូវតែបង្កើតយន្តការអ្វីមួយថ្មីថែមថ្មីបន្ថែមទៀតដើម្បីធ្វើសកម្មភាពហើយយន្តការថ្មីនេះអត់មានច្បាប់ណាតម្រូវឲ្យយើងចុះបញ្ជីទេអញ្ចឹងយើងធ្វើសកម្មភាពតាមរូបភាពផ្សេងផ្សេងដែលយើងអាចធ្វើទៅបានគឺធ្វើដោយអហិង្សាប៉ុន្តែក្នុងគោលដៅក្នុងគោលបំណងគឺធ្វើយ៉ាងណាឲ្យគណៈបក្សប្រជាជាតិដំណើរការឡើងវិញតែប៉ុណ្ណឹងអញ្ចឹងហើយបានសូមឲ្យបងប្អូនជនរួមជាតិយល់អំពីបញ្ហានេះព្រោះការតស៊ូដោយអហិង្សារបស់យើងនេះគឺបើយើងរងចាំតែឥទ្ធិពលខាងក្រៅជួយយើងហើយយើងមិនជួយខ្លួនយើងគឺប្រហែលជាយើងមិនអាចទទួលបានជ័យជំនះទទួលបានលទ្ធផលល្អទេខ្ញុំជាអ្នកនយោបាយមួយរូបខ្ញុំនៅក្នុងជួរថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិខ្ញុំដឹងរឿងច្បាស់លាស់ណាស់ហើយខ្ញុំដឹងអំពីការងារដែលត្រូវធ្វើផ្លូវដែលយើងត្រូវដើរដើម្បីទៅរកជ័យជំនះបងប្អូនព្រោះខ្លួនខ្ញុំក៏ខ្ញុំមិនចង់ធ្វើអីច្រើនដែរបើសិនជាមានអ្វីដែលអាចជួយយើងបានថ្ងៃស្អែកភ្លាមនឹងគឺខ្ញុំបន់ឲ្យបានជួយប៉ុន្តែដើម្បីឲ្យបានផលថ្ងៃស្អែកតើតែខ្លួនយើងនឹងប្រឹងប្រែងដោយខ្លួនយើងឲ្យខ្លាំងយើងដឹងហើយថាក្រោយពីគេចាប់លោកប្រធានគឹមសិក្ខាថ្ងៃទី3កញ្ញាមកគឺយើងពួកយើងមិនបានធ្វើអីជាដុំកភូនទេគឺយើងទុកឱកាសឲ្យគេជន់យើងគេធ្វើបាបយើងតាមអំពើចិត្តរហូតដល់គេរំលាយគណៈបកយើងធ្វើឲ្យយើងមានការឈឺចាប់មែនទែនហើយកម្លាំងយើងអ្នកគ្រប់គ្រងយើងទូទាំងប្រទេសកន្លះប្រទេសគឺធ្វើអរការទេអញ្ចឹងហើយបានយើងចាំបាច់ត្រូវតែមានការរៀបចំឲ្យមានការតស៊ូមតិមួយឲ្យបានខ្លាំងក្លាទើបគ
ู้ประกวดบ่อยยืงถอยบึกกันนายืงอัดเต้กู้ประกวดยืงแจ้งเทศกาลยืงหายหายสมบูรณ์เยจะดักรูเวียงเนี่ยนาจีกู้ประกวดยืงเนี่ยนาจีมุดบ่อยยืงหายบึกกันนายืงแจ้งดักรูเวียงกู้ประกวดบ่อยยืงหนึ่งมุดบ่อยยืงเต้กู้ดำเนินการต่อสู้บ่อยยืงกู้มันอาจจะตัวบานจุกใจยีลูกเอ็งใช้เอียงยีเนี่ยนโยบายประกาศปราบเปลี่ยนนะเนี่ยนาจีกู้ประกวดเนี่ยนาจีมุดการเปิดนั่งลูกเองเชียงจังยีท่านในนาจิตสตรีในนาจิมิตเขี่ยมันจัดตกขมายนาจิตสตรีติยึดดังไงท่ากูการบอกกันนะปะสโลชิตคือยึงอาจจะตกขมายนาจิตสตรีติยึงจัดตกขมายนาได้มีตัวสนับในโยบายตีบียึดเซบียึดก็ได้เชี่ยกูประกูแต่ปนังบ่คุณชมพูการบอกสายเนื้อแต่ประกาศบอกสายบ่อะไรนี่ยึงจังมาสดับอยู่บ้านหรือมวยก็สมนัวระบบเนี่ยหายมามันเนี่ยติดตามเป็นเนี่ยได้ยื่นผู้ชอบเติมมันเนี่ยติดคือลูกยิงเสียหายปีขาดเสียมเรียบบัดสมชื่นลูกเสียหายลูกเสียหายบัดลูกเสียหายบัดชนิดสูบงบัดบัดสมชื่นลูกเสียหายบัดโอเคบาดจิมิสูลปูชนจันบอดหนึ่งกรบจิมิสูลปูไอดอมเอ็นเชียนของได้บาดจิมิสูให้บาดบาดลปูโอเคจังขยมมีนสมนัวแต่มุนมีนสมนัวขยมมีนกิจกรรมเปียวเดียวสั่นปีปูไอยมโยเคยค่ะสลับเป็นนี่ลูกประเทศซามแดงซีกระปงแต่เรียบจำประกาศจอนาสุนครูเจ็ดมวยบาดสำหรับขยมตัวขยมมันบานกระทาเจ้าอนาสังครูชิดหล่อหรือก็กระนาปะสังครูชิดนั้นกระปัดสิกระได้รวมแต่มุ้ยคือจองมีกาพลัดดูให้เอาไว้ได้ขยมมนังปากกาสมนัวขยมสมมีกาปิววันนิวให้กาปิววันนิวบอกขยมขยมสังคมในนังบานลือแต่ดอลูกประเทศซ้อมหนังซีให้นังถนัดดังนอนหรือขนมสระโดยเจียลูกปูกรมสุขายมกระทาประชากรบานหรือเต้ไตยมกระทาถนัดถนัดดังนอนเซ็งเซียนเอาไว้ได้ขยมจองในใจจะร่วมจองในใจแท้ตั้งลูกประเทศซ้อมหนังซีนังถนัดดังนอนหรือขนมสระกู้แต่ร่วมเราจำนวนร่วมขึ้นมือสั่นถ้าเธอเช่าในเลโกกาประกาศจลนาสุนครูจิตหรือก็เธอแต่ประกันโกจิมฮอสนาปะสุนครูจิตที่ผู้ไอ้เบอร์ซันที่ในตะบันโตใบบะใจขนงยังมาดังทางเวียใบบะดอกกำเริดนาเต้แต่วัยเด็กยังมือเคยยังกระทาวิทเวอร์เอาอย่างวัยเด็กยังหนุ่มเพิ่งตกท่าเธอมีการพลัดโดนในปีก่อนเราผมใบน้องเวียมันอาจจะรู้เบอร์ซันที่มันมีการร่วมขึ้นจะต้องมวยแบบนี้อันนี้จะการเปลี่ยนวันนี้เขาเข้มสังคมท่าสมัยบอกย่อมหนังบานลือแต่ดาวลูกประเทศซ้อมแรงสีหนังขนาดดังนอมจิกนาปะสุนครูชีดอย่างเขานะลูกเองใช้ยิงกระปุกสนับอย่างยกจิตตุระเสียหาบ้านชื่นที่จะบ้านลูกปูบ้านแล้วเราสมนุนมาดองเราแวะสมนุนมาดองการเปลี่ยนวันนี้บ้านโอเคลูกปูยังสมนุนบอกย่อมยังจังสู้แต่ลูกปูแอร์ดอมเองเฉียงก็โดยจะจังสู้แต่ดาวสะเพียนซ้ำมังซีใครบ่อาจิมคือถ้ามันอาจลือดอกลูกปูกำสุขาเตยิมสมนุบอกยิมยิมจองตัวแทนแต่บ่เส้นเชี่ยจรณาสุนครุชิตเนื้อดำมันโตกาลังสระเปได้ขณะดังนอมขณะปะสุนครุชิตมันบานรวมเพียจิตลงมวยตีหอแทนเนี่ยในทางกระไรที่ประกันจำโพนำประกาศจรณาสุนครุชิตให้มันใจขณะปะสุนครุชิตในทางขนมมวยจำนวนก่อนได้การมันเจ็ดให้โดยจิตขยมดันตามประปรมีรอดง่ายหลวงปู่ชนจนบอสโดยจิตประเทศกรมสุขานั้นปานประกาศมันตัวสกอได้เหมือนเด้อหลวงปู่บาดยังลือตามโกดเครย์ระบาดโลกหนึ่งเมทีวีระบาดโลกบาดจังได้ชี้สมนุ่งบอกขยมยังจ้องสู้ตัวไอ้ดอมเองจิตหลวงปู่ไอ้ดอมเองจิตเอ็นก็โดยจิตสมนุ่งตัวประเทศสามดังซีให้หนึ่งสำหรับนอนต่างอ่ะแต่มีกำหนดท่าเธอแต่มีการพลัดเราจิตวิจิมีนจิตได้ค่าในปีปอนดำไว้สุดท้ายตาวิอาเจอรู้ดาววิธีนะหรือก็เวียนประสิทธิภาพกำหนดแน่ถ้าประสิทธิภาพต้องเอาเนาะตาเวียนตัวบางการพลัดเราจิตวิจิมีนในปีปอนดำไว้เด้อหรือก่อนแต่ไปอนัดกระลองกระลองเมาบัดยิ่งเลยแต่จังเกตต่อเตี้ยบาทบาทมีชีวิตสมนุบอกยังมาขอบคุณเสหาบาทจังบาทสมนุรบอกลูกเสหาทีมวยคือท่าอายโรกับปีทีมวยก่อนปีวันนี้แต่อายโรกจำนวนรวมมาเต้เหมือนควอลท่าสังครูจีนมวยจรณาสังครูจีนไอเต้จังสมจืดลูกโอนแอดอมเองใช้เอียงชายสมนุทีมวยเข้มจังชายสมนุสันทัดดับเบิ้ลไอพลัดโดไอยังไอพลัดโดบานในชั้นนำปีปัดเอาใบหนึ่ง
ផ្ទាល់ដែលធ្វើយ៉ាងណាឲ្យគណៈបកសុរជាតិដំណើរការឡើងវិញសិនហើយឲ្យមានការដោះលែងអ្នកទោសនយោបាយអញ្ចឹងដែលយើងត្រូវដឹងពោលយើងឥឡូវនេះវាខុសគ្នាបរិបទឥឡូវខុសពីបរិបទឆ្នាំ2017 2017គោលដៅរបស់គណៈបកសុរជាតិដែលយើងកំពុងធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសនេះគឺយើងទៅចូលរួមការបោះឆ្នោតឆ្នាំ2018ដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានអញ្ចឹងពេលនោះយើងដឹងហើយថាទោះបីគេធ្វើច្បាប់គេធ្វើយ៉ាងណាក៏ដោយក៏យើងនៅតែធ្នមសភាពការធ្នមស្ថានភាពដើម្បីឲ្យបានយើងដើរទៅដល់បានយើងទៅចូលរួមការបោះឆ្នោតប៉ុន្តែឥឡូវនេះគោលដៅរបស់យើងនឹងវាដូរបន្តិចយើងចង់ឲ្យបានការបោះឆ្នោត2018ហើយលើលោកហ៊ុនសែនគាត់បានប្រកាសហើយថាត្រូវតែបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018ប៉ុន្តែយើងសួរថាតើគណៈបកសង្គ្រោះជាតិយើងនឹងយើងទៅចូលរួមបោះឆ្នោតបានទេបើគេរំលាយយើងគេដកយកឈ្មោះយើងចេញពីបញ្ជីអញ្ចឹងបានការតស៊ូរបស់យើងរងថ្ងៃនេះគឺតស៊ូដើម្បីយកគណៈបកសង្គ្រោះជាតិមកវិញអានឹងឲ្យច្បាស់អស់គ្នាឥឡូវដើម្បីតស៊ូយកគណៈបកសង្គ្រោះជាតិមកវិញតើយើងត្រូវធ្វើអ្វីខ្លះអានឹងដែលបងប្អូនជនរួមជាតិទាំងអស់ដែលយើងគួរតែជ្រាបនឹងគឺទី1យើងបច្ចុប្បន្ននេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានប្រឹងប្រែងហើយយុទ្ធនាការការទូតនេះខ្ញុំកាន់តែបញ្ជាក់ជូនការទូតហើយនឹងបងប្អូនខ្មែរនៅក្រៅស្រុកគឺបានប្រឹងប្រែងចូលរួមយ៉ាងសកម្មរយៈពេល2ខែចុងក្រោយនេះតាំងពីចាប់លោកប្រធានគឹមសុខារហូតដល់គេរំលាយគណៈបកបន្តមកគឺបងប្អូនជនរួមជាតិខ្មែរអ្នកដែលស្រឡាញ់សេរីភាពស្រឡាញ់ជាតិតៃបានចូលរួមយ៉ាងសកម្មក្នុងការតស៊ូមតិដើម្បីឲ្យគណៈបកសុរជាតិដំណើរការឡើងវិញប៉ុន្តែរយៈពេល2ខែកន្លងមកនេះគឺគណៈបកសុរជាតិយើងមិនទាន់បានដំណើរការឡើងវិញជាផ្លូវការនៅក្នុងប្រទេសទេអញ្ចឹងតើយើងត្រូវធ្វើអីតទៀតអានឹងដែលជាចំណុចយេស៊ូឬក៏យើងនៅតែបន្តធ្វើសកម្មភាពដូចយើងធ្វើកន្លងមកឬក៏យើងពង្រីកសកម្មភាពអានឹងដែលចំណុចដែលយើងអស់គ្នាត្រូវយល់បើយើងនៅតែធ្វើសកម្មភាពត្រឹមកម្រិតដែលយើងធ្វើកន្លងមកនឹងតើយើងអាចមានសង្ឃឹមថាគណៈបកសង្គ្រោះជាតិនឹងមានដំណើរការឡើងវិញទេអានឹងជាសំណួរដែលខ្ញុំសួរហើយខ្ញុំនឹងផ្ដល់ចម្លើយចំពោះខ្ញុំយល់ឃើញថាយើងដើម្បីឲ្យមានឱកាសសម្រាប់យើងឲ្យមានការឱកាសសម្រាប់យើងជាវិជ្ជមានតើតើយើងធ្វើអ្វីៗឲ្យមានការប្រែប្រួលឲ្យមានការផ្លាស់ប្ដូរឲ្យស្ថានភាពនឹងបើស្ថានភាពនៅនឹងថ្កល់គឺឱកាសរបស់យើងអត់មានទេដូច្នេះហើយបានពួកយើងខ្ញុំយល់ឃើញថាចាំបាច់ត្រូវមានយន្តការបន្ថែមហើយយន្តការបន្ថែមក្នុងការតស៊ូមតិព្រោះយើងដឹងហើយថាការតស៊ូមតិដែលខ្ញុំបញ្ជាក់ជូននេះគឺថាថ្នាក់ដឹកនាំក្របខ័ណ្ឌសុជាតិបានធ្វើកិច្ចការនៅលើឆាកអន្តរជាតិបានច្រើនដែលមានការគ្រប់គ្រងយ៉ាងខ្លាំងក្លាពីសហរដ្ឋអាមេរិកពីសហគមន៍អឺរ៉ុបហើយបានធ្វើសកម្មភាពបបអូខ្មែរយើងក៏បានតស៊ូមតិដែរអញ្ចឹងយើងត្រូវបង្កើតយើងត្រូវមានយន្តការបន្ថែមដើម្បីធ្វើម៉េចឲ្យមានការតស៊ូមតិកាន់តែខ្លាំងក្លាថែមទៀតពីសំណាក់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសហើយយើងដឹងថាប្រជាពលរដ្ឋខ្មែរក្នុងប្រទេសគឺដើម្បីឲ្យគាត់អាចចូលរួមនឹងការតស៊ូមតិបានយើងត្រូវចាំបាច់ត្រូវតែមានយន្តការបន្ថែមអញ្ចឹងហើយយន្តការបន្ថែមនេះគឺចលនាសុខាជាតិនឹងឯងដែលជាយន្តការបន្ថែមដើម្បីបំផុសគំនិតឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសតស៊ូជាមួយយើងហើយខ្ញុំមិនទាន់បាននឹងទៀតជៀបជួលបងប្អូនទេថាតើចលនាសុខាជាតិនឹងធ្វើសកម្មភាពបែបណាខ្លះបងប្អូននឹងឃើញហើយខ្ញុំជឿជាក់ថាបងប្អូននឹងគ្រប់គ្រងប្រពន្ធបងប្អូនទាំងអស់សត្វរយៈរងគ្រោះដោយសារអំណាចផ្ដាច់ការអញ្ចឹងហើយការគ្រប់គ្រងសកម្មភាពរបស់ចលនានេះគឺបងប្អូនមិនបាច់ចាំទៅនិយាយរួមទៅវាមានរូបមន្តច្រើនណាស់ក្នុងការតស៊ូមតិខ្ញុំគ្រាន់តែលើកឧទាហរណ៍មួយឲ្យបងប្អូនដឹងលោកមហាថាបន្ទីដែលពេលគាត់ទៀមទាឲ្យអង់គ្លេសប្រគល់ឯករាជ្យឲ្យឥណ្ឌាគាត់តស៊ូដាក់ហិង្សាជានិច្ចហើយពេលនោះគាត់តែអំពាវនាវដល់ប្រជាពលរដ្ឋឥណ្ឌាថាបើបងប្អូនចង់ឲ្យប្រទេសឥណ្ឌាមានឯករាជ្យសូមបងប្អូនឈប់ទៅទិញអំបិលរបស់អង់គ្លេសទៅអានឹងឯងចាស់ថាតស៊ូមតិដាក់ហិង្សាហើយអញ្ចឹងយើងស្រាប់នៅប្រទេសខ្មែរយើងដឹងទាំងអស់គ្នាតើពួកជនកាន់អំណាចផ្ដាច់ការគឺមានមុខរបរច្រើនណាស់ក្នុងការប្រកប
របរចិញ្ចឹមជីវិតដោយការកេងប្រវ័ញ្ចជាជក់ឈាមញើសឈាមប្រជាពលរដ្ឋខ្មែរអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាឈប់ទិញអីវ៉ាន់ឈប់ទិញទំនិញណាមួយរបស់ជនដាច់ការអានឹងឯងជាការចូលរួមចំណែកជួយសង្គ្រោះជាតិយើងជួយប្រទេសជាតិយើងជួយឲ្យមានប្រជាតៃនៅកម្ពុជាហើយសកម្មភាពបែបនឹងចលនាបែបនឹងបើកាលណាឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសប្រកាសវាគេនឹងធ្វើទុកបុកម្នេញហើយប៉ុន្តែយើងអាចរៀបចំផែនការជាយុទ្ធសាស្ត្រពីខាងក្រៅទៅហើយបងប្អូនក៏ចូលរួមមិនបាច់តែទិញទៅទៅចប់បាត់ហើយអានឹងឯងគឺជាការតស៊ូមតិដោយអហិង្សាបាទនេះជាឧទាហរណ៍មួយខ្ញុំក៏ជ្រាបជូនមិនបាច់ចាំទៅធ្វើហិង្សាកាន់អាវុធប្រយុទ្ធអីទេនាំពងហោឈាមទេបាទអានឹងសូមឲ្យបងប្អូនជ្រាបហើយតើចលនាបែបនឹងវាជាចលនានាំឲ្យខាត់បងខាត់បងទេអានេះឯងជាការចូលរួមចំណែកដើម្បីជួយប្រទេសជាតិយើងបាទអរគុណអាដាមឥឡូវនេះខ្ញុំនឹងអញ្ជើញលោកអ្នកហៅម្នាក់ទៀតមកពីប្រទេសថៃដើម្បីដាក់សំណួរឬមួយក៏បញ្ចេញយោបល់បាទសូមអញ្ជើញបាទអាលោកបាទជំរាបសួរខ្ញុំមិនដឹងឈ្មោះអីទេវាព្រោះថាសូមឲ្យលាក់ឈ្មោះបាទសូមអញ្ជើញបាទសូមជំរាបសួរលោកពូច័ន្ទបុតសូមជំរាបសួរអាដាមអេខៀងបាទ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 ជំរាបសួរបាទខ្ញុំចង់សួរទិយបលមួយខ្ញុំជាពលករសំណងនៅខេត្តសាកែវខ្ញុំចង់យកចង់ដឹងសួរថាតើចលនាសង្គ្រោះជាតិដែលលោកប្រធានសំរងស៊ីកឹតបង្កើតនេះខ្ញុំអត់យល់ដែលស្ដាប់អេដាមអ៊ីនធៀងបាននិយាយអំពីនេះខ្ញុំបានជាបកខ្លះដែរតែចលនាសង្គ្រោះជាតិនេះតើបានសហការពីក្រមកិច្ចការងារយើងនៅក្នុងបកជាមួយគ្នាតែខ្ញុំមើលទៅតាម Facebook អ្នកមួយចំនួនគេថាមិនទទួលស្គាល់ទីទីអ្នកមួយចំនួនគេទទួលស្គាល់ហើយឡូនខ្ញុំកត់ការចំណល់តែប៉ុណ្ណេះអរសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណបាទមានពេលតែ1នាទីកន្លះគត់សម្រាប់ឆ្លើយសំណួរនេះបាទយើងបានប្រជុំអចិន្ត្រៃយ៍គណៈបកកាលពីថ្ងៃទីថ្ងៃសុក្រថ្ងៃសុក្រកន្លងមកនេះទឹកមុននឹងគឺយើងបានយល់គ្នារឿងអស់នឹងហើយព្រោះពេលមុនដែលយើងប្រកាសថ្ងៃទី12នឹងគឺមានការសភិសិពលមិនយល់គ្នាចឹងហើយបានយើងបានយល់គ្នាហើយថាដំណងគណៈបកសុជាតិនឹងគឺគណៈបកសុជាតិគឺជាស្ថាប័នមួយក្នុងការតស៊ូមតិនៅប្រទេសកម្ពុជាដូចគ្នាហើយគណៈបកសុជាតិនឹងធ្វើកិច្ចការរបស់ខ្លួនតាមផែនការសកម្មភាពរបស់គណៈបកដោយឡែកចលនាសុជាតិក៏តស៊ូមតិនៅក្នុងគោលដៅដូចគ្នានឹងគណៈបកសុជាតិដែរហើយប៉ុន្តែចលនាគេធ្វើសកម្មភាពតាមផែនការសកម្មភាពរបស់គេហើយចំពោះថ្នាក់ដឹកនាំគណៈបកសុជាតិអ្នកណាចង់ទៅជួយការងារចលនាទៅជួយទៅអានឹងជាជួយជារឿងបុគ្គលមិនមែនជួយជាក្នុងនាមគណៈបកទេដោយរូបខ្ញុំអាចពាក់មួក2អានឹងនិយាយដោយស្មោះត្រង់ខ្ញុំអាចពាក់មួកគណៈបកសុជាតិផងពាក់មួកចលនាផងព្រោះដោយសារខ្លួនខ្ញុំចង់សង្គ្រោះជាតិខ្ញុំអញ្ចឹងខ្ញុំដឹងថាកិច្ចការខ្លះគណៈបកសុជាតិមិនអាចធ្វើបានប៉ុន្តែចលនាអាចធ្វើបានប៉ុន្តែខ្ញុំធ្វើសកម្មភាពចលនានឹងក្នុងនាមជាបុគ្គលមិនមែនក្នុងនាមគណៈបកសុជាតិទេអរគុណតែខ្ញុំនឹងមានសំណួរច្រើនទៀតណាដូចជាសំណួរថាតើលោកកឹមសុខាដែលពេលនេះកំពុងជាប់ពន្ធនាគារនឹងអាចនឹងនៅទៅជាប្រធានគណៈបកសង្គ្រោះជាតិដរាបតទៅទៀតទេនៅចលនានេះនឹងគ្រប់គ្រងលោកជាប្រធានជនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវេទិកា VTU AZ សេរីសម្រាប់ថ្ងៃអង្គារនេះយើងមានវាគ្មិនកិត្តិយសមួយរូបគឺលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិហើយនឹងជាស្ថាបនិកមួយរូបនៃចលនាសង្គ្រោះជាតិដែលគេកំពុងតែរៀបចំឡើងហើយដែលគេគ្រោងនឹងប្រកាសជាផ្លូវការនៅថ្ងៃទី28ខែមករាខាងមុខនេះនៅទីក្រុងឡុងបិចនៃរដ្ឋ California សហរដ្ឋអាមេរិកបាទសូមជម្រាបសួរអាដាមបាទបាទជម្រាបសួរបាទលោកអ្នកនាងក៏អាចចូលរួមក្នុងការសួរសំណួរនិងបញ្ចេញមតិយោបល់ទាក់ទងទៅនឹងចលនាសង្គ្រោះជាតិដែលគេគ្រងនឹងបង្កើតឡើងនេះដែរដោយប្រាប់ទូរស័ព្ទនៅក្នុង comment នៅលើបណ្ដាញសង្គម Facebook ដែលយើងកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញតាមទូរស័ព្ទដែលលោកអ្នកនាងប្រាប់របស់យើងនេះដើម្បីចូលរួមសួរសំណួរឬមួយក៏បញ្ចេញមតិយោបល់តាក់ទងទៅនឹងចលនានេះបាទអាដាមអេងឆៃអៀងខ្ញុំបាទបានសម្ភាសន៍ម្ដងជា2ដងរួចមកហើយជាមួយនឹងលោកសំរងស៊ីតាក់ទងនឹងចលនានេះ
ហើយដែលហេតុថាពេលនេះចលនានឹងក៏នឹងចេញជារូបរាងជាផ្លូវការហើយនៅថ្ងៃទី28ខែមករានេះខ្ញុំបាទចង់ដឹងថាតើគម្រោងដែលបង្កើតនេះដែលតាំងពីថ្ងៃប្រកាសដំបូងរបស់លោកសំរៀងស៊ីនៅថ្ងៃទី12ខែមករានឹងមានការមិនយល់ព្រមមួយចំនួនពីជាពិសេសពីមន្ត្រីរបស់គណៈបកសង្គ្រោះជាតិនឹងតែម្ដងដែលមាននានាការនិយមគ្រប់គ្រងលោកកឹមសុខាដែលជាផ្នែកមួយនៃគណៈបកសិទ្ធិមនុស្សនោះតើមកដល់ពេលនេះខ្ញុំបាទបានដឹងថាគណៈបកបានប្រជុំគ្នាជាមួយនឹងគណៈអចិន្ត្រៃយ៍របស់បកហើយហើយតើនៅក្នុងកិច្ចប្រជុំផ្ទៃក្នុងគណៈអចិន្ត្រៃយ៍នឹងមានការខ្វែងយោបល់គ្នាឬមួយមានការព្រមព្រៀងគ្នាបែបណាដែរសូមជួយអាចដល់បាទជាបឋមខ្ញុំសូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់សុខអសីសេរីថ្ងៃនេះជាទីអ្នករលឹកបាទខ្ញុំសូមជម្រាបជូនថាចលនាសិទ្ធិជាតិនឹងប្រកាសជាផ្លូវការនៅថ្ងៃទី28ខែមុខនេះនៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡុងបិចបាទហើយយើងចង់បញ្ជាក់ជូនបងប្អូនថាមូលហេតុដែលបង្កើតជាចលនាសិទ្ធិជាតិនេះគឺក្រុមអ្នកដឹកនាំមួយក្រុមរបស់គណៈបកសិទ្ធិជាតិហើយដែលនោះមានរូបខ្ញុំដែរយើងបានមើលឃើញថាស្ថានភាពនយោបាយនៅកម្ពុជានឹងគឺត្រូវបានលោកហ៊ុនសែនធ្វើផ្ជុះធ្វើភ្លៀងតាមព្រឹត្តិការណ៍និយាយឲ្យខ្លីឲ្យស្រួលស្ដាប់គឺគាត់បានសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាហើយតាំងពីយើងនិយាយទៅសកម្មភាពនៃការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានឹងតាំងពីចុងខែសីហាដែលពីនោះគឺរដ្ឋាភិបាលលោកហ៊ុនសែនចាប់ផ្ដើមបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនានាមិនឲ្យផ្សព្វផ្សាយមិនឲ្យធ្វើសកម្មភាពដោយឯករាជ្យនៅប្រទេសកម្ពុជាហើយបន្ទាប់មកដើមខែកញ្ញាគឺលោកហ៊ុនសែនបានចាប់លោកប្រធានគណៈសិក្ខាទាំងពាក់កណ្ដាលត្រៀតដោយរំលោភរដ្ឋធម្មនុញ្ញរំលោភច្បាប់នានាយកទៅដាក់ពន្ធនាគារនៅទៅពេញខ្លងខេត្តកំពង់ចាមហើយជាបន្តបន្ទាប់មកទៀតក៏មានការបិទអង្គការអន្តរជាតិនានាដូច NDI ORI ហើយបិទសារព័ត៌មានកម្ពុជាដេលីហើយចុងក្រោយនេះគឺរំលាយគណៈបកសុខាជាតិតែម្ដងនេះគឺជាការសម្លាប់ប្រជាជនកម្ពុជាហើយរយៈពេលកន្លងមកនេះឃើញបងប្អូនជនរួមជាតិយើងអ្នកស្នាជាតិអ្នកស្លាញ់ជាតិខិតខំបានតស៊ូទាមទារស្ដារប្រជាជនឡើងវិញប៉ុន្តែយើងមិនទាន់បានលទ្ធផលដូចយើងចង់បានទេចឹងហើយបានពួកយើងខ្ញុំមួយក្រុមយល់ឃើញថាដើម្បីស្ដារប្រជាជនកម្ពុជាឲ្យរស់ឡើងវិញនឹងគឺយើងទាមទារត្រូវតែពង្រឹកយុទ្ធនាការនៃការតស៊ូមតិដោយអហិង្សាបានទៅរួចហើយការពង្រឹកយុទ្ធនាការនេះគឺយើងគ្មានអ្វីក្រៅពីការប្រម៉ែប្រមូលកម្លាំងអ្នកគ្រប់គ្រងនានាកម្លាំងអ្នកគ្រប់គ្រងអ្នកប្រជាតៃអ្នកស្នាជាតិជាតិនិយមដើម្បីធ្វើសកម្មភាពសម្រាប់គោលដៅមួយច្បាស់លាស់ជាក់លាក់ចឹងហើយបានក្នុងស្ថានភាពបែបហ្នឹងបានយើងបានសម្រេចជាមួយគ្នាកាលពីថ្ងៃទី12ថាចាំបាច់ត្រូវតែបង្កើតចលនានឹងហើយពេលដែលយើងប្រកាសថានឹងបង្កើតចលនានឹងក៏យើងបានដឹងថាមានថាស្ថានគេថាមានការវិភាគគេថាមានប្រតិកម្មនិយាយឲ្យស្រួលស្ដាប់ទៅមានប្រតិកម្មវិជ្ជមាននិងអវិជ្ជមានប្រតិកម្មវិជ្ជមាននឹងគឺគណៈបកកណ្ដាលអំណាចគឺមានការព្រួយបារម្ភហើយរហូតដល់មានការពមៀនខ្លាំងគឺបានន័យថាគណៈបកកណ្ដាលអំណាចគឺព្រួយបារម្ភអំពីចលនានឹងហើយនឹងមានការវិជ្ជមានមួយទៀតគឺមានការគ្រប់គ្រងពីមហាជនប៉ុន្តែទន្ទឹមនឹងក៏មានភាពអវិជ្ជមានខ្លះពីក្នុងក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងក្រុមអ្នកដឹកនាំរឿងនឹងគឺយើងបានគណៈបកថ្នាក់ដឹកនាំអចិន្ត្រៃយ៍គណៈបកក៏បានជួបប្រជុំគ្នាកាលពីថ្ងៃសុក្រកន្លងទៅនេះហើយយើងបានយល់គ្នាច្បាស់អំពីការបង្កើតចលនានឹងចលនានឹងគឺជាអង្គការនយោបាយមួយដែលឡែកពីគណៈបកសង្គ្រោះជាតិប៉ុន្តែក្នុងគោលដៅដូចគណៈបកសង្គ្រោះជាតិនេះដែលយើងយល់គ្នាគឺគោលដៅរបស់ចលនាគឺយើងនឹងតស៊ូមតិដោយអហិង្សាតាមគ្រប់រូបភាពដើម្បីទាមទារឲ្យមានការដោះលែងលោកប្រធានគឹមសិក្ខានិងឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនយោបាយធម៌ដែលមានវត្តមានគណៈបកសង្គ្រោះជាតិបាននិយាយខ្លីទៅគឺចលនានឹងធ្វើសកម្មភាពយ៉ាងណាដើម្បីជ
ជួយឲ្យគណៈបកសរជាតិមានដំណើរការឡើងវិញយើងបានដឹងថាមកដល់សប្តាហ៍នេះគឺគណៈបកសរជាតិត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនលុបឈ្មោះចេញពីបញ្ជីក្រសួងមហាផ្ទៃហើយចឹងហើយបានយើងចាំបាច់ត្រូវតែធ្វើសកម្មភាពដោយអហិង្សាតាមក្រមភាពនឹងដើម្បីជួយដំណើរការឡើងវិញដូច្នេះគណៈបកសរជាតិក៏មានគោលដៅដូចគ្នាគឺធ្វើសកម្មភាពនយោបាយដើម្បីឲ្យគណៈបកដំណើរការឡើងវិញដែរអញ្ចឹងយើងយល់គ្នាអំពីគោលដៅនឹងអញ្ចឹងការធ្វើចលនាមួយដើម្បីមានគោលដៅដូចគ្នាវាអត់មានបញ្ហាអីយើងត្រូវប្រទាំងប្រទេសទេហើយក្នុងឱកាសនេះខ្ញុំក៏សូមជម្រាបជូនដល់ក្រុមគ្រួសារសប្រជាជាតិទាំងអស់ដែរថាយើងមើលទៅគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចរាប់សិបឆ្នាំមកហើយដើម្បីហើយគណៈបកនឹងគឺមានភាពរឹងមាំណាស់ដែលមានបរទេសជួយទ្រទ្រង់ផងក៏គេបានបង្កើតអង្គការនយោបាយច្រើនណាស់ដើម្បីជួយគណៈបកគេឲ្យកាត់តែជ្រេះឆ្នោតនឹងគឺយើងមើលទៅអង្គការនយោបាយច្រើនណាស់ដូចជាសេនានាដូចជាសម្ព័ន្ធសហព័ន្ធយុវជនជាដើមគឺក្នុងគោលដៅដើម្បីឲ្យគណៈបកគេនៅតែកាន់អំណាចអញ្ចឹងវាអត់មានអីដែលត្រូវជាអថាវិវាទនេះទេបាទក៏ប៉ុន្តែលោកឆៃអៀងលោកមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាដែលរឹងមាំប៉ុណ្្នឹងហើយនឹងក៏នៅតែបង្កើតចលនាដទៃទៀតដែរហើយស្ថិតនៅក្រោមគណៈបកអញ្ចឹងអាចនិយាយបានថាគណៈបកសង្គ្រោះជាតិនេះបង្កើតចលនាសង្គ្រោះជាតិនេះនៅពីក្រោមគណៈបកនៅពីក្រោមគណៈបកសង្គ្រោះជាតិបានដែរទេយើងដោយសារអ្នកដែលចូលរួមបង្កើតជាបុគ្គលអញ្ចឹងគឺជាឆន្ទៈរបស់បុគ្គលប៉ុន្តែក្នុងគោលដៅដើម្បីទៅជួយឲ្យគណៈបកដំណើរការឡើងវិញព្រោះបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិគឺជាផ្លូវច្បាប់របស់លោកហ៊ុនសែនគឺมันអាចដំណើរការបានទេត្រូវគណៈបកត្រូវរដ្ឋាភិបាលលោកហ៊ុនសែននឹងដកឈ្មោះចេញពីបញ្ជីក្រសួងមកផ្ទៃហើយអញ្ចឹងបានចលនាសង្គ្រោះជាតិបង្កើតឡើងនេះគឺយើងត្រូវធ្វើសកម្មភាពនយោបាយដោយអហិង្សាធ្វើយ៉ាងណាឲ្យលោកហ៊ុនសែននឹងត្រូវតែប្រគល់ឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមក្នុងការបោះឆ្នោតខាងមុខនេះហើយនឹងឲ្យមានការដោះលែងលោកប្រធានគឹមសិខាអានឹងជាគោលដៅរបស់ចលនាសង្គ្រោះជាតិហើយសម្រាប់គណៈបកប្រជាជនដែលថ្នាក់ដឹកនាំមួយចំនួនកំពុងធ្វើកិច្ចការហ្នឹងក៏ដូចគ្នាគួរដៅដូចគ្នាអញ្ចឹងវាអត់មានរឿងអ្វីដែលយើងត្រូវប្រទាំងប្រទឿសគ្នាទេបាទក៏ប៉ុន្តែការប្រទាំងប្រទឿសកន្លងមកដែលយើងឃើញនៅលើតាមការបង្ហោះនៅលើ Facebook អីជាដើមឬមួយក៏យើងឮការជជែកគ្នាអីហ្នឹងបញ្ហាដែលមិនគ្រប់គ្រងចលនាមួយទៀតហ្នឹងគឺជាបញ្ហាមួយបញ្ហាមួយទៀតដែលនៅសពិចសពិលហ្នឹងគឺគេខ្លាចក្រែកអាចលនាហ្នឹងវាខ្លាចទៅជាគណៈបកដឹកនាំដោយលោកសំរៀងស៊ីហើយបន្ទាប់មកទៀតក៏ទៅព្រមព្រៀងគ្នាជាមួយលោកហ៊ុនសែនហើយប៉ែងជើងលោកកឹមសុខាដែលកំពុងជាប់ពន្ធនាគារដើម្បីគណៈបកសង្គ្រោះជាតិអាដាមអាចពន្យល់ឬមួយក៏អាចធានាបានទេថាចលនានេះនឹងមិនខ្លាយទៅជាគណៈបកនយោបាយហើយចូលទៅប្រកួតប្រជែងឬមួយចូលទៅចរចាជាមួយលោកហ៊ុនសែនទេបាទខ្ញុំក៏តែបញ្ជាក់ឡើងវិញថាការស្វិចពលទាំងអស់នឹងលោកសំរងស៊ីលោកបានបកស្រាយច្បាស់លាស់ហើយហើយចំពោះខ្ញុំក៏ខ្ញុំមានចំហដោយអ្វីដែលលោកសំស៊ីបានបកស្រាយដែរព្រោះយើងយល់ទាំងអស់គ្នាហើយហើយដឹងថាគណៈបកសុជាតិលោកសំរស៊ីជាអ្នកចូលរួមបង្កើតបើនិយាយរួមទៅគាត់ពីអ្នកលោកកឹមសិខានឹងគឺជាបិតាស្ថាបនិកនៃគណៈបកសង្គ្រោះជាតិហើយឥឡូវនេះគណៈបកសុជាតិត្រូវគេរំលាយអញ្ចឹងយើងត្រូវទាំងអស់គ្នាត្រូវខិតខំធ្វើម៉េចឲ្យគណៈបកសុជាតិរស់ឡើងវិញហើយចលនានឹងគឺជាយន្តការបន្ថែមគឺជាយន្តការបន្ថែមសម្រាប់ការតស៊ូមតិឲ្យគណៈបកសុជាតិដំណើរការឡើងវិញទេគឺយើងអត់មានយកចលនានឹងទៅធ្វើជាគណៈបកនយោបាយដើម្បីទៅប្រគល់ប្រជែងឬក៏ទៅចរចាអីជាមួយលោកហ៊ុនសែនទេនិយាយឲ្យខ្លីទៅគ្នាយើងមួយចំនួនលោកមិនយល់យើងត្រូវតែបញ្យល់ឲ្យយល់ប៉ុន្តែបើអ្នកយល់ហើយនៅតែដេកយល់សពខ្លាចលោកសំរងស៊ីធ្វើអាក្រក់អានឹងជាការខុសហើយខ្ញុំក៏ដូចជាជួនអញ្ចឹងឥឡូវយើងដឹងថានៅចំពោះមុខរបស់យើងនឹងតើលោកហ៊ុនសែនបានធ្វើអីខ្លះមកលើប្រទេសកម្ពុជាមកលើប្រជាពលរដ្ឋមកលើគណៈបកប្រជាជាតិយើងមិនត្រូវនាំគ្នាដឹកយោសពអាក្រក់ចំពោះលោកសំរងស៊ីទេយើងគួរតែមើលនៅអ្វីដែលកំពុងដែលយើងកំពុងប្រឈមជាក់ស្ដែងព្រោះស្ថានភាពបច្ចុប្បន្ននេះគឺយើងអស់គ្នាជាអ្នករងគ្រោះអញ្ចឹងខ្ញុំយល់ឃើញថាយើងម្នាក់ដែលអាចធ្វើអីបានដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាយើងធ្វើទៅយើងអត់ត្រូវមានអារិភាព
នៅគ្នាទេព្រោះយើងម្នាក់ៗយើងមានកម្រិតច្រើនមានបំណងច្រើនហើយបំណងនៅកម្រិតនេះគឺដូចគ្នាយើងចង់ឲ្យលោកប្រធានគមសិខាយើងរួចចេញផុតពីពន្ធនាគារយើងចង់អបានគណៈបកសង្គ្រោះជាតិទៅចូលរួមការបោះឆ្នោតប្រគួតប្រជែងព្រោះយើងដឹងថាគណៈបកសង្គ្រោះជាតិគឺតំណាងឲ្យប្រជាពលរដ្ឋកលាស់ប្រទេសដែលបានគ្រប់គ្រងតាមរយៈនៃការបោះឆ្នោតឃុំទោះបីគេរំលាយយើងទៅលើក្តាស់ក៏ដោយប៉ុន្តែប្រជាពលរដ្ឋគឺលោកយកចង់បានឆន្ទៈរបស់លោកនឹងដើម្បីឲ្យមកគណៈបកសង្គ្រោះជាតិប្រគល់ឲ្យគណៈបកសង្គ្រោះជាតិដើម្បីទៅរៀបចំប្រទេសជាតិបាទអរគុណឥឡូវនេះយើងភ្ជាប់ទូរស័ព្ទទៅអ្នកហៅប្រាប់លេខមកយើងម្នាក់គឺអ្នកស្រីសាវុនមកពីខេត្តកណ្ដាលបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រីសាវុនហើយសូមអញ្ជើញដាក់សំណួរតែម្ដងបាទចាជម្រាបសួរលោកចិនយ៉ាន់បុតបាទបាទអាឡូបាទបាទសូមអញ្ជើញបាទជម្រាបសួរលោកចាជំរាបសួរលោកអេងចាអៀងផងបាទជំរាបសួរចាខ្ញុំសុំសួរសំណួរចាសុំសួរសំណួរមួយដែរអើយខ្ញុំជារាជកណត់ខ្ញុំតែងតែប្រួយបារម្ភថាខ្លាចលោថ្ងៃក្រោយទៅអនាគតរបស់ខ្លីខាងមុខនេះអើយអាការបកកើតនៅចលនាសង្គ្រោះជាតិនេះវាអាចកើតជារឿងមួយដែលយើងស្គាល់ហើយរដ្ឋាភិបាលកន្លងមកតែងតែបំវែរស្ថានភាពឲ្យសទៅជាខ្មៅខ្មៅទៅជាសអញ្ចឹងហើយពេលនេះគេអាចយល់លេះមួយដែលថាផ្ទុះជាអាវុធអីមួយទៅហើយសកាប់សម្លាប់ខ្មែរហើយទៅគេចោតទៅលើចលនាសង្គ្រោះជាតិថាជាអ្នកបង្កបង្កើតឡើងដើម្បីឲ្យមានសង្គ្រាមអីកើតឡើងអញ្ចឹងតើលោកមានដំណោះស្រាយបែបណាហើយអ្នកណាជាអ្នកទូខុសត្រូវខ្ញុំជាជាត្រតខ្ញុំព្រួយបារម្ភណាព្រោះអីប្រឡងមកយើងដឹងហើយរដ្ឋាភិបាលក៏ស្បយល់លេះណាបង្វែរស្ថានភាពឲ្យពលរដ្ឋខ្មែរពលដោយសារតែរឿងសតទៅជាខ្មៅនេះណាហើយខ្ញុំចង់ឲ្យលោកតស៊ូរឿងមួយតស៊ូត្រង់កន្លែងថាបកសង្គ្រោះជាតិនេះអន្តរគុំអន្តរជាតិនឹងខ្មែរក្រៅប្រទេសក្នុងប្រទេសនេះគ្រប់គ្រងហើយសូមឲ្យលោករឹងប៉ងនឹងតស៊ូជាមួយនឹងសង្គ្រោះជាតិទៅព្រោះអីអន្តរជាតិគេកំពុងគ្រប់គ្រងហើយនឹងជួយតស៊ូមតិទាំងខ្មែរនិងក្នុងក្រៅប្រទេសទាំងអស់អញ្ចឹងសូមលោកធ្វើយ៉ាងម៉េចសូមឲ្យរយុទ្ធសាស្ត្រដើម្បីឲ្យខ្មែរបានសុខសូមលោកយកយុទ្ធសាស្ត្រសម្រាប់ឲ្យខ្មែរបានសុខចា៎បាទអរគុណអ្នកស្រីសវុនការពិតសំណួរនេះសំណួរពិសេសណាស់មាន2ចំណុចអាដាមអេងឆៃអៀងទី1ខ្លាចក្រៃលួរដ្ឋាភិបាលដែលបើតាមអ្នកស្រីសវុនថាបកកែយកលេះបកកែបកកើតលៀបពណ៌ចលនានេះធ្វើឲ្យបាត់ឲ្យលោកបានជម្រាបហើយមិញថាជាចលនាមួយធ្វើឲ្យមានការតស៊ូបតិអហិង្សាយ៉ាងណាក៏ដោយចុះលោកក៏បានជ្រាបពីការផ្សាយព័ត៌មានមិញដែរទាំងក្រសួងមហាផ្ទៃទាំងក្រសួងការពារជាតិថានឹងប្រើប្រាស់គ្រប់វិធីទាំងយន្តហោះទាំងអ្វីក៏ដោយចោះឲ្យតែគេមានដោយមិនចាំបាច់មានបញ្ជាពីលើផងបើសិនជាមានចលនានេះកើតឡើងត្រូវកំទេចចោលនឹងសំណួរទី1របស់គាត់សំណួរទី2បើស្ដាប់ទៅអ្នកស្រីសាវុនអត់ចង់បានឲ្យមានគណៈបកសង្គ្រោះជាតិនឹងបង្កើតចលនាអីមួយទៀតទេគាត់សូមឲ្យតស៊ូជាមួយគណៈបកសង្គ្រោះជាតិទៅសូមជួយបកស្រាយអាដាមបាទយើងដឹងថារដ្ឋបាលលោកហ៊ុនសែនបច្ចុប្បន្នគឺជារដ្ឋាភិបាលផ្ដាច់ការហើយជនបដិការគឺមិនសบายចិត្តនឹងការបញ្ចេញមតិការតស៊ូប្រឆាំងនឹងអំណាចរបស់ខ្លួនទេអញ្ចឹងទោះនៅក្នុងរូបភាពណាក៏ដោយក៏ពួកនឹងគេមិនអនុគ្រោះយើងទេអញ្ចឹងហើយបានយើងរួមគ្នាបង្កើតជាគណៈបកស្រុជាតិដើម្បីឲ្យមានការផ្លាស់ប្ដូរហើយគេបានដឹងច្បាស់ថាការបោះឆ្នោតខាងមុខនេះបើមានវត្តមានគណៈបកស្រុជាតិគេនឹងចាញ់អំណាចគេនឹងបាត់បង់ចឹងបានគេរំលាយគណៈបកសុជាតិចឹងគោលបំណងរបស់យើងគោលដៅរបស់យើងគឺយើងចង់ឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរជាវិជ្ជមានវិជ្ជមានគឺយើងផ្លាស់ប្ដូរពីអ្វីដែលអាក្រក់ទៅល្អតាមរយៈនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែបំណងរបស់យើងនេះត្រូវបានលោកហ៊ុនសែននឹងកាត់បន្ទុចបង្អាក់កាត់បំផ្លិចបំផ្លាញកាត់រារាំងមិនឲ្យយើងជួមការបោះឆ្នោតនេះហើយជាមូលហេតុសំខាន់នឹងចឹងយើងទាំងអស់គ្នាតើយើងសុចិត្តឥឡូវនេះយើងសុចិត្តឈោអបដៃស្ងៀមរងចាំតាឥសីប្រោះទឹកមន់មកឲ្យយើងតើគេនឹងតើនឹងកើតមានទេគឺអត់បានទេអញ្ចឹងបាទថាយើងរងគ្រោះយើងទទួលរងយ៉ាងអយុត្តិធម៌គ្រប់បែបយ៉ាងអញ្ចឹងគឺយើងត្រូវតែធ្វើសកម្មភាពនយោបាយដោយអហិង្សាដូចខ្ញុំបញ្ជាក់ជូនហើយគោលជំហររបស់គណៈបកស្រុជាតិអហិង្សាហើយគោលជំហររបស់ចលនាសង្គ្រោះជាតិក៏អហិង្សាដែរយើងតស៊ូមតិដោយអហិង្សាដើម្បីធ្វើយ៉ាងណាឲ្យលោកហ៊ុនសែននឹង
ត្រូវតែឲ្យប្រជាតៃមានជីវិតរស់ឡើងវិញនៅលើទឹកដីប្រទេសកម្ពុជាប៉ុន្តែបើយើងនៅស្ងៀមយើងមិនធ្វើអីតើលោកហ៊ុនសែននឹងប្រកួតឲ្យទេនេះគឺជាចម្លើយរបស់ខ្ញុំអញ្ចឹងសូមបងប្អូនកុំបារម្ភរឿងគណៈបកកណ្ដាលអំណាចគេចោទយើងទោះបីយើងមិនបានធ្វើអីគេចោទដែរដូចគេចោទលោកប្រធានគឹមសិក្ខាថាក្បត់ជាតិតើលោកប្រធានគឹមសិក្ខានឹងបានកាត់ដីឲ្យបរទេសទេលោកប្រធានគឹមសិក្ខានឹងបានបើកដៃឲ្យបរទេសចូលមកឈានពានចូលមកនៅរស់នៅស្រុកខ្មែរដោយសេរីទេលោកប្រធានគឹមសិក្ខាបានកាប់បំផ្លាញព្រៃឈើទេលោកប្រធានគឹមសិក្ខាបានសម្លាប់មនុស្សទេគឺអត់ទេប៉ុន្តែគេចោទលោកថាក្បត់ជាតិហើយគេយកលោកទៅដាក់ពន្ធនាគារយ៉ាងអយុត្តិធម៌អញ្ចឹងអ្វីដែលយើងធ្វើគឺគេច្បាស់ជាគេចោទប្រកាន់គ្រប់បែបយ៉ាងហើយប៉ុន្តែយើងត្រូវតែត្រៀមខ្លួនហើយបាទយើងត្រៀមខ្លួនហើយអញ្ចឹងយើងត្រូវតែប្រកាន់នៅគោលជំហរអហិង្សាទៅហើយកាលណាយើងតស៊ូមតិដោយអហិង្សាគឺមតិសាធារណជាតិនិងអន្តរជាតិគាំទ្រយើងបាទគាំទ្រយើងគេអត់មានទៅប្រឆាំងអីជាមួយយើងទេព្រោះគេលើកទឹកចិត្តដោយប្រទេសលោកខាងលិចប្រទេសសេរីគេលើកទឹកចិត្តឲ្យមានការតស៊ូដោយអហិង្សាឥឡូវតាក់ទងមករឿងតាក់ទងគណៈបក្សប្រជាជនវិញយើងអត់ទៅណាឆ្ងាយពីគណៈបក្សប្រជាជនទេគឺយើងនៅក្នុងគណៈបក្សសង្គ្រោះជាតិប៉ុន្តែអ្វីដែលសំខាន់យើងចង់ឲ្យគណៈបក្សសង្គ្រោះជាតិមានដំណើរការឡើងវិញនៅប្រទេសកម្ពុជាឥឡូវនេះគណៈបក្សប្រជាជនมันអាចដំណើរការបានទេនៅប្រទេសកម្ពុជានឹងហើយបើកាលណាយើងទាំងអស់គ្នាធ្វើសកម្មភាពក្នុងនាមគណៈបក្សប្រជាជនរដ្ឋបាលលោកហ៊ុនសែននឹងបក្រាបដូចគ្នានឹងគាត់បក្រាបគាត់រស់រៀនដូចគ្នាព្រោះគាត់ថាគណៈបក្សប្រជាជនគាត់រំលាយគាត់លុបឈ្មោះចេញពីជីហើយអញ្ចឹងបានគណៈបក្សប្រជាជនมันអាចធ្វើសកម្មភាពបាននៅក្នុងប្រទេសទេដូច្នេះហើយបានយើងត្រូវតែបង្កើតយន្តការអ្វីមួយថ្មីថែមថ្មីបន្ថែមទៀតដើម្បីធ្វើសកម្មភាពហើយយន្តការថ្មីនេះអត់មានច្បាប់ណាតម្រូវឲ្យយើងចុះបញ្ជីទេអញ្ចឹងយើងធ្វើសកម្មភាពតាមរូបភាពផ្សេងផ្សេងដែលយើងអាចធ្វើទៅបានគឺធ្វើដោយអហិង្សាប៉ុន្តែក្នុងគោលដៅក្នុងគោលបំណងគឺធ្វើយ៉ាងណាឲ្យគណៈបក្សប្រជាជនដំណើរការឡើងវិញតែប៉ុណ្ណឹងអញ្ចឹងហើយបានសូមឲ្យបងប្អូនជនរួមជាតិយល់អំពីបញ្ហានេះព្រោះការតស៊ូដោយអហិង្សារបស់យើងនេះគឺបើយើងរងចាំតែឥទ្ធិពលខាងក្រៅជួយយើងហើយយើងមិនជួយខ្លួនយើងគឺប្រហែលជាយើងមិនអាចទទួលបានជ័យជំនះទូបានលទ្ធផលល្អទេខ្ញុំជាអ្នកនយោបាយមួយរូបខ្ញុំនៅក្នុងជួរថ្នាក់ដឹកនាំគណៈបក្សប្រជាជនខ្ញុំដឹងរឿងច្បាស់លាស់ណាស់ហើយខ្ញុំដឹងអំពីការងារដែលត្រូវធ្វើផ្លូវដែលយើងត្រូវដើរដើម្បីទៅរកជ័យជំនះបងប្អូនព្រោះខ្លួនខ្ញុំក៏ខ្ញុំមិនចង់ធ្វើអីច្រើនដែរបើសិនជាមានអ្វីដែលអាចជួយយើងបានថ្ងៃស្អែកភ្លាមនឹងគឺខ្ញុំបន់ឲ្យបានជួយប៉ុន្តែដើម្បីឲ្យបានផលថ្ងៃស្អែកតើតែខ្លួនយើងនឹងប្រឹងប្រែងដោយខ្លួនយើងឲ្យខ្លាំងយើងដឹងហើយថាក្រោយពីគេចាប់លោកប្រធានគឹមសិក្ខាថ្ងៃទី3កញ្ញាមកគឺយើងពួកយើងមិនបានធ្វើអីជាដុំកភួនទេគឺយើងទុកឱកាសឲ្យគេជន់យើងគេធ្វើបាបយើងតាមអំពើចិត្តរហូតដល់គេរំលាយគណៈបកយើងធ្វើឲ្យយើងមានការឈឺចាប់មែនទែនហើយកម្លាំងយើងអ្នកគ្រប់គ្រងយើងទូទាំងប្រទេសកន្លះប្រទេសគឺធ្វើអរកាទេចឹងហើយបានយើងចាំបាច់ត្រូវតែមានការរៀបចំឲ្យមានការតស៊ូមតិមួយឲ្យបានខ្លាំងក្លាទើបគូប្រកួតរបស់យើងថយបើកាលណាយើងអត់ទេគូប្រកួតយើងចេះតែសកត់យើងហើយហើយសូមបងប្អូនញែកឲ្យដាច់រវាងអ្នកណាជាគូប្រកួតយើងអ្នកណាជាមិត្តរបស់យើងហើយបើកាលណាយើងចេះឲ្យដាច់រវាងគូប្រកួតរបស់យើងនិងមិត្តរបស់យើងទេគឺដំណើរការតស៊ូរបស់យើងគឺมันអាចទទួលបានជោគជ័យទេបាទលោកអេងឆេអៀងជាអ្នកនយោបាយប្រកែប្រើពាក្យណាអ្នកណាជាគូប្រកួតអ្នកណាជាមិត្តការពិតនឹងលោកអេងឆេអៀងចង់និយាយថាអ្នកណាជាសត្រូវអ្នកណាជាមិត្តខ្ញុំមិនចាត់ទុកខ្មែរណាជាសត្រូវទេយើងដឹងហើយថាគោលការណ៍របស់គណៈបក្សប្រជាជាតិគឺយើងអត់ចាត់ទុកខ្មែរណាជាសត្រូវទេយើងចាត់ទុកខ្មែរណាដែលមានទស្សនៈនយោបាយផ្ទុយពីយើងផ្សេងពីយើងក៏តែជាគូប្រកួតតែប៉ុណ្ណឹងអរគុណចំពោះការបកស្រាយនៅតែប្រកែបកស្រាយបាទឥឡូវនេះយើងចង់បានស្ដាប់យោបល់ឬមួយក៏សំណួររបស់អ្នកហៅមកម្នាក់ទៀតតាមពិតអ្នកដែលយើងភ្ជាប់ទៅម្នាក់ទៀតគឺលោកយេងសេហាពីខេត្តសៀមរាបបាទសូមអញ្ជើញលោកសេហាលោកសេហាបាទលោកសេហាបាទជំរាបសួរបងបាទបាទសូមអញ្ជើញលោកសេហាបាទអូខេបាទជំរាបសួរលោកពូជុនច័ន្ទបតនិងគោរពជំរាបសួរលោកពូអាដាមអ៊ីនឈៀនផងដែរបាទជំរាបសួរហើយបាទបាទលោកពូអូខេអញ្ចឹងខ្ញុំមានសំណួរតែមុនមានសំណួរខ្ញុំមានជាការអំពាវនាវសិនពីពួកអីខ្ញុំយល់ឃើញថាស្របពេលនេះ
លោកប្រធានសមរងស៊ីកំពុងតែរៀបចំបង្កើតចលនាសង្គ្រោះជាតិមួយបាទសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមិនបានគិតថាចលនាសង្គ្រោះជាតិល្អឬក៏គណៈបកសង្គ្រោះជាតិហ្នឹងក៏ប៉ុតសេចក្តីរួមតែមួយគឺចង់មានការផ្លាស់ប្ដូរហើយអ្វីដែលខ្ញុំមុននឹងបង្កើតសំណួរខ្ញុំសូមមានការអំពាវនាវហើយការអំពាវនាវរបស់ខ្ញុំខ្ញុំសង្ឃឹមថានឹងបានលើទៅដល់លោកប្រធានសមរងទីហើយនៅថ្នាក់ដឹកនាំនៅក្នុងស្រុកដូចជាលោកពូកឹមសុខាខ្ញុំគិតថាប្រជាជនបានលើទេតែខ្ញុំគិតថាថ្នាក់ដឹកនាំផ្សេងផ្សេងទៀតអ្វីដែលខ្ញុំចង់និយាយជារួមខ្ញុំចង់និយាយថាទាំងលោកប្រធានសមរងទីនិងថ្នាក់ដឹកនាំនៅក្នុងស្រុកគួរតែរួមរកចំណុចរួមគ្នាមួយសិនថាត្រូវឈរនៅលើគោលការណ៍បង្កើតចលនាសង្គ្រោះជាតិឬក៏ត្រូវតែប្រកាន់គោលជំហរគណបកសង្គ្រោះជាតិពីព្រោះអីបើសិនជានៅតែបន្តបែកបាក់ផ្ទៃក្នុងខ្ញុំមិនដឹងថាវាបែកបាក់ដល់កម្រិតណាទេតែអ្វីដែលខ្ញុំមើលឃើញខ្ញុំគិតថាវាធ្វើឲ្យអ្វីដែលយើងនឹងរំពឹងទុកថាត្រូវមានការផ្លាស់ប្ដូរនៅ2018ហ្នឹងវាមិនអាចទៅរួចបើសិនជាមិនមានការរួមគ្នាជាទុកមួយបែបនេះអានេះជាការអំពាវនាវហើយខ្ញុំសង្ឃឹមថាសម្លេងរបស់ខ្ញុំនឹងបានលើទៅដល់លោកប្រធានសមរងស៊ីហើយនឹងថ្នាក់ដឹកនាំជាគណៈបក្សសង្គ្រោះជាតិយ៉ាងហើយណាលោកអេងឆៃយើងកំពុងស្ដាប់យ៉ាងយកចិត្តទុកដាក់សិហាបាទអញ្ជើញទៀតបាទលោកពូបាទឥឡូវដល់សំណួរម្ដងដល់វគ្គសំណួរម្ដងការអំពាវនាវបាទអូខេលោកពូអញ្ចឹងសំណួររបស់ខ្ញុំចង់សួរទៅលោកពូអាដាមអេងឆៃងក៏ដូចជាចង់សួរទៅដល់ប្រធានសមរងស៊ីហើយបើអាចខ្ញុំគិតថាមិនអាចលើដល់លពូកឹមសុខាទេខ្ញុំសំណួររបស់ខ្ញុំចង់សួរថាតើបើសិនជាចលនាសង្គ្រោះជាតិនៅតែបន្តកើតឡើងស្របពេលដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនបានរួមគ្នាជាធ្លុងមួយឧទាហរណ៍ថាអ្នកនៅខាងក្រៅគឺប្រកាន់ចំហនឹងប្រកាសចលនាសង្គ្រោះជាតិហើយមន្ត្រីគណៈបកសង្គ្រោះជាតិនៅខាងក្នុងមួយចំនួនគាត់មិនដែរការមិនពេញចិត្តហើយដូចជាខ្ញុំបានតាមប្រព័ន្ធរមានរាល់ថ្ងៃលោកពូជុនច័ន្ទបតដូចជាប្រធានគឹមសុខាហ្នឹងបានប្រកាសថាមិនទទួលស្គាល់ដែរមែនទេលោកពូបាទយើងឮតាមកូនស្រីរបស់លោកនិងមេធាវីរបស់លោកបាទបាទអញ្ចឹងទៅជាសំណួររបស់ខ្ញុំខ្ញុំចង់សួរទៅលោកអាដាមអេងជីលោកពូអាដាមអេងជីអៀងក៏ដូចជាសំណួរទៅដល់លោកប្រធានសំរងស៊ីហើយនិងថ្នាក់ដឹកនាំទាំងអស់ដែលមានកំណត់ថាត្រូវតែមានការផ្លាស់ប្ដូរជាវិជ្ជមានជាដាច់ខាតនៅ2018ព្រោះថាតើវាអាចទៅរួចដោយវិធីណាឬក៏វាមានប្រសិទ្ធភាពកម្រិតណាហើយប្រសិទ្ធភាពទាំងអស់នោះតើវាទទួលបានការផ្លាស់ប្ដូរជាវិជ្ជមាននៅ2018ទេឬគ្រាន់តែពេលអាណត្តិកន្លងមកបាទយើងនៅតែចាំគេតទៅទៀតបាទនេះជាសំណួររបស់ខ្ញុំអរគុណសេហាបាទអញ្ចឹងបាទសំណួររបស់លោកសេហាទី1គឺថាអាចរកកម្ពីទី1គាត់អំពាវនាវថាអាចរកចំណុចរួមបានទេមិនខ្វល់ថាសង្គ្រោះជាតិឬមួយចលនាសង្គ្រោះជាតិអីទេអញ្ចឹងសូមអញ្ជើញលោកប្អូនអាដាមអេងឆៃអៀងឆ្លើយសំណួរទី1ខ្ញុំចង់ឆ្លើយសំណួរសិនថា13ឲ្យផ្លាស់ប្ដូរឲ្យយើងអាចផ្លាស់ប្ដូរបាននៅឆ្នាំ2018នឹងតើលើធ្វើយ៉ាងណាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញសិនហើយឲ្យមានការដោះលែងអ្នកទោសនយោបាយចឹងដែលយើងត្រូវដឹងពោលយើងឥឡូវនេះវាខុសគ្នាបរិបទឥឡូវខុសពីបរិបទឆ្នាំ2017គោលដៅរបស់គណៈបក្សប្រជាជាតិដែលយើងកំពុងធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសហ្នឹងគឺយើងទៅចូលរួមការបោះឆ្នោតឆ្នាំ2018ដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានអញ្ចឹងពេលនោះយើងដឹងហើយថាទោះបីគេធ្វើច្បាប់គេធ្វើយ៉ាងណាក៏ដោយក៏យើងនៅតែធ្នមសភាពការធ្នមស្ថានភាពដើម្បីឲ្យបានយើងដើរទៅដល់បានយើងទៅចូលរួមការបោះឆ្នោតប៉ុន្តែឥឡូវនេះគោលដៅរបស់យើងនឹងវាដូរបន្តិចយើងចង់ឲ្យបានការបោះឆ្នោត2018ហើយលើលោកហ៊ុនសែនគាត់បានប្រកាសហើយថាត្រូវតែបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018បានយើងសួរថាតើគណៈបក្សសង្គ្រោះជាតិយើងនឹងយើងទៅចូលរួមបោះឆ្នោតបានទេបើគេរំលាយយើងគេដកយកឈ្មោះយើងចេញពីបញ្ជីអញ្ចឹងបានការតស៊ូរបស់យើងរងថ្ងៃនេះគឺតស៊ូដើម្បីយកគណៈបក្សសង្គ្រោះជាតិមកវិញអានឹងឲ្យច្បាស់អស់គ្នាឥឡូវដើម្បីតស៊ូយកគណៈបក្សសង្គ្រោះជាតិមកវិញតើយើងត្រូវធ្វើអ្វីខ្លះអានឹងដែលបងប្អូនជនរួមជាតិទាំងអស់ដែលយើងគួរតែជ្រាបនឹងគឺទី1យើងបច្ចុប្បន្ននេះថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិបានប្រឹងប្រែងហើយយុទ្ធនាការការទូតនេះខ្ញុំកណ្ដិបជាជួន
ការទូតហើយនឹងបងប្អូនខ្មែរនៅក្រៅស្រុកគឺបានប្រឹងប្រែងចូលរួមយ៉ាងសកម្មរយៈពេល2ខែចុងក្រោយនេះតាំងពីចាប់លោកប្រធានគឹមសិក្ខារហូតដល់គេរំលឹកគណៈបកបន្តមកគឺបងប្អូនជនរួមជាតិខ្មែរអ្នកដែលស្រឡាញ់សេរីភាពស្រឡាញ់ប្រជាធិបតេយ្យបានចូលរួមយ៉ាងសកម្មក្នុងការតស៊ូមតិដើម្បីឲ្យគណៈបកសិទ្ធិជាតិដំណើរការឡើងវិញប៉ុន្តែរយៈពេល2ខែកន្លងមកនេះគឺគណៈបកសិទ្ធិជាតិយើងមិនទាន់បានដំណើរការឡើងវិញជាផ្លូវការនៅក្នុងប្រទេសទេអញ្ចឹងតើយើងត្រូវធ្វើអីតទៅទៀតអានឹងដែលជាចំណុចយេស៊ូឬក៏យើងនៅតែបន្តធ្វើសកម្មភាពដូចយើងធ្វើកន្លងមកឬក៏យើងពង្រីកសកម្មភាពអានឹងដែលចំណុចដែលយើងអស់គ្នាត្រូវយល់បើយើងនៅតែធ្វើសកម្មភាពត្រឹមកម្រិតដែលយើងធ្វើកន្លងមកនឹងតើយើងអាចមានសង្ឃឹមថាគណៈបកសុជាតនឹងមានដំណើរការឡើងវិញទេអានឹងជាសំណួរដែលខ្ញុំសួរហើយខ្ញុំនឹងផ្ដល់ចម្លើយចំពោះខ្ញុំយល់ឃើញថាយើងដើម្បីឲ្យមានឱកាសសម្រាប់យើងឲ្យមានការឱកាសសម្រាប់យើងជាវិជ្ជមានតើតើយើងធ្វើអ្វីឲ្យមានការប្រែប្រួលឲ្យមានការផ្លាស់ប្ដូរឲ្យស្ថានភាពនឹងបើស្ថានភាពនឹងស្កល់គឺឱកាសរបស់យើងអត់មានទេដូច្នេះហើយបានពួកយើងខ្ញុំយល់ឃើញថាចាំបាច់ត្រូវមានយន្តការបន្ថែមហើយយន្តការបន្ថែមក្នុងការតស៊ូមតិព្រោះយើងដឹងហើយថាការតស៊ូមតិដែលខ្ញុំបញ្ជាក់ជូនហ្នឹងគឺថាថ្នាក់ដឹកនាំក្របខ័ណ្ឌសេដ្ឋកិច្ចបានធ្វើកិច្ចការនៅលើឆាកអន្តរជាតិបានច្រើនដែលមានការគ្រប់គ្រងយ៉ាងខ្លាំងក្លាពីសហរដ្ឋអាមេរិកពីសហគមន៍អឺរ៉ុបហើយបានធ្វើសកម្មភាពបបអុកខ្មែរយើងក៏បានតស៊ូមតិដែរអញ្ចឹងយើងត្រូវបង្កើតយើងត្រូវមានយន្តការបន្ថែមដើម្បីធ្វើម៉េចឲ្យមានការតស៊ូមតិកាត់ខ្លាំងក្លាថែមទៀតពីសំណាក់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសហើយយើងដឹងថាប្រជាពលរដ្ឋខ្មែរក្នុងប្រទេសគឺដើម្បីឲ្យកាត់អាចចូលរួមក្នុងការតស៊ូមតិបានយើងត្រូវចាំបាច់ត្រូវតែមានយន្តការបន្ថែមអញ្ចឹងហើយយន្តការបន្ថែមនេះគឺចលនាសុខជាតិនឹងឯងដែលជាយន្តការបន្ថែមដើម្បីបំផុសគំនិតឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសតស៊ូជាមួយយើងហើយខ្ញុំមិនទាន់បាននឹងទៀតជួបបងប្អូនទេថាតើចលនាសុខជាតិនឹងធ្វើសកម្មភាពបែបណាខ្លះបងប្អូននឹងឃើញហើយខ្ញុំជឿជាក់ថាបងប្អូននឹងគ្រប់គ្រងប្របបងប្អូនទាំងអស់សិទ្ធិរងគ្រោះដោយសារអំណាចផ្ដាច់ការជាងហើយការគ្រប់គ្រងសកម្មភាពរបស់ចលនានេះគឺបងប្អូនមិនបាច់ចាំទៅនិយាយរួមទៅវាមានរូបមន្តច្រើនណាស់ក្នុងការតស៊ូមតិខ្ញុំគ្រាន់តែលើកឧទាហរណ៍មួយឲ្យបងប្អូនដឹងលោកមហាធម៌កន្ធីដែលពេលកាត់ទៀមទាឲ្យអង់គ្លេសប្រគល់ឯករាជ្យឲ្យឥណ្ឌាកាត់តស៊ូដាក់ហិង្សាជនិតហើយពេលនោះកាត់កាន់តែពីនាងដល់ប្រជារដ្ឋឥណ្ឌាថាបើបងប្អូនចង់ឲ្យប្រទេសឥណ្ឌាមានឯករាជ្យសូមបងប្អូនឈប់ទៅទិញអំបិលរបស់អង់គ្លេសទៅអានឹងឯងចាថាតស៊ូមតិដាក់ហិង្សាហើយអញ្ចឹងយើងស្រាប់នៅប្រទេសខ្មែរយើងដឹងទាំងអស់គ្នាតើពួកជនកាន់អំណាចផ្ដាច់ការគឺមានមុខរបរច្រើនណាស់ក្នុងការប្រកបរបបចិញ្ចឹមជីវិតដោយការកេងប្រវ័ញ្ចជញ្ជក់ឈាមញើសឈាមប្រជាពលរដ្ឋខ្មែរអញ្ចឹងបើសិនបងប្អូនទាំងអស់គ្នាឈប់ទិញអីវ៉ាន់ឈប់ទិញទំនិញណាមួយរបស់ជនផ្ដាច់ការអានឹងឯងជាការចូលរួមចំណែកជួយសង្គ្រោះជាតិយើងជួយប្រទេសជាតិយើងជួយឲ្យមានប្រជាធិបតេយ្យនៅកម្ពុជាហើយសកម្មភាពបែបនឹងចលនាបែបនឹងបើកាលណាឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសប្រកាសវាគេនឹងធ្វើទុកបុកម្នេញហើយប៉ុន្តែយើងអាចរៀបចំផែនការជាយុទ្ធសាស្ត្រពីខាងក្រៅទៅហើយបងប្អូនក៏ទៅចូលរួមមិនបាច់ទៅទិញទៅគឺចប់បាត់ហើយអានឹងឯងគឺជាការតស៊ូមតិដោយអង្គសាបាទនេះជាឧទាហរណ៍មួយខ្ញុំក៏ទៅជ្រាបជូនមិនបាច់ចាំទៅធ្វើហិង្សាកាន់អាវុធប្រយុទ្ធអីទេនាំពងហោឈាមទេបាទអានឹងសូមបងប្អូនជ្រាបហើយតើចលនាបែបនឹងវាជាចលនានាំឲ្យខាត់បងទេអានេះឯងជាការចូលរួមចំណែកដើម្បីជួយប្រទេសជាតិយើងបាទអរគុណអាដាមឥឡូវនេះខ្ញុំនឹងអញ្ជើញលោកអ្នកហៅម្នាក់ទៀតមកពីប្រទេសថៃដើម្បីដាក់សំណួរឬមួយក៏បញ្ចេញយោបល់បាទសូមអញ្ជើញបាទអាលោកបាទជំរាបសួរខ្ញុំមិនដឹងឈ្មោះអីទេពីព្រោះថាសូមឲ្យលាក់ឈ្មោះបាទសូមអញ្ជើញបាទសូមជំរាបសួរលោកពូច័ន្ទបតសូមជំរាបសួរអាដាមអេខៀងបាទបាទជំរាបសួរបាទខ្ញុំចង់សួរទិយោបល់មួយខ្ញុំជាពលករសំណង់នៅខេត្តសាកែវខ្ញុំចង់ដឹងសួរថាតើចលនាសង្គ្រោះជាតិដែលលោកប្រធានសំរងស៊ីកឹតបង្កើតនេះខ្ញុំអត់យល់ដែលស្ដាប់អេដាមអ៊ីនធឺអ៊ី
បាននិយាយអ្វីមិននេះខ្ញុំបានជៀបខ្លះខ្លះដែរតែចលនាសង្គមជាតិនេះតើបានសហការពីក្រុមកិច្ចការងារយើងនៅក្នុងបកជាមួយគ្នាតែខ្ញុំមើលទៅតាម Facebook អ្នកមកចំនួនគេថាមិនទទួលស្គាល់ទីទីអ្នកមកចំនួនគេទទួលស្គាល់ហើយឥឡូវនេះខ្ញុំក៏ការចំណល់តែប៉ុណ្ណេះអរសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណបាទមានពេលតែ1នាទីកន្លះគត់សម្រាប់ឆ្លើយសំណួរនេះបាទយើងបានប្រជុំអចិន្ត្រៃយ៍គណៈបកកាលពីថ្ងៃទីថ្ងៃសុក្រថ្ងៃសុក្រកន្លងមកនេះទឹកមុននឹងគឺយើងបានយល់គ្នារឿងអស់នឹងហើយព្រោះពេលមុនដែលយើងប្រកាសថ្ងៃទី12នឹងគឺមានការសភិសិពលមិនយល់គ្នាចឹងហើយបានយើងបានយល់គ្នាហើយថាដំណងគណៈបកសុរជាតិនឹងគឺគណៈបកប្រជាតិគឺជាស្ថាប័នមួយក្នុងការតស៊ូមតិនៅប្រទេសកម្ពុជាដូចគ្នាហើយគណៈបកសុរជាតិនឹងធ្វើកិច្ចការរបស់ខ្លួនតាមផែនការសកម្មភាពរបស់គណៈបកដោយឡែកចលនាសុរជាតិក៏តស៊ូមតិនៅក្នុងគោលដៅដូចគ្នានឹងគណៈបកសុជាតិដែរហើយប៉ុន្តែចលនាគេធ្វើសកម្មភាពតាមផែនការសកម្មភាពរបស់គេហើយចំពោះថ្នាក់ដឹកនាំគណៈបកសុជាតិអ្នកណាចង់ទៅជួយការងារចលនាទៅជួយទៅអានឹងជាជួយជារឿងបុគ្គលមិនមែនជួយជាក្នុងនាមគណៈបកទេដោយរូបខ្ញុំអាចពាក់មួក2ឬនិយាយតែស្មោះត្រង់ខ្ញុំអាចពាក់មួកគណៈបកសុជាតិផងពាក់មួកចលនាផងពោលដោយសារខ្លួនខ្ញុំចង់សង្គ្រោះជាតិខ្ញុំអញ្ចឹងខ្ញុំដឹងថាកិច្ចការខ្លះគណៈបកសុជាតិមិនអាចធ្វើបានប៉ុន្តែចលនាអាចធ្វើបានប៉ុន្តែខ្ញុំធ្វើសកម្មភាពចលនានឹងក្នុងនាមជាបុគ្គលមិនមែនក្នុងនាមគណៈបកសុជាតិទេអរគុណតែខ្ញុំនឹងមានសំណួរច្រើនទៀតណាដូចជាសំណួរថាតើលោកកឹមសុខាដែលពេលនេះកំពុងជាប់ពន្ធនាគារនឹងអាចនឹងនៅទៅជាប្រធានគណៈបកសង្គ្រោះជាតិដរាបតទៅទៀតទេនៅចលនានេះនឹងគ្រប់គ្រងលោកជា